បាល់អត់មានទេសំបីដូចគ្នាទូរស័ព្ទក៏គ្មានដែរសំបីឲ្យបែកជើងគ្នាពាក់បែកជើងបែកជើងខ្ញុំចាំសោកមែនបាទតើណាបែកជើងមកជិះស្អីបងគ្នាបងទេបាទបាទអញ្ចឹងផែនភីគាត់ស្លៀកពាក់ខោឲ្យដែរបងមានដឹងទេបងជាក់ទៅខាគាត់បងខោអាវនោះក៏អាវឆ្នោតខ្ញុំបើកឲ្យមើលអត់ទេបងឲ្យបញ្ជាក់សិនមកខ្ញុំអត់បានអាវឆ្នោតពណ៌សក្រហមដៃខ្លីដៃវែងកង់កង់ដៃខ្លីខោពណ៌អីបងខោពណ៌អាវដៃវែងដៃវែងបាទខោខោពណ៌អីបងខោពណ៌ខ្មៅវិញពណ៌ខ្មៅជើងខ្លីជើងវែងបងបានមើលផងមិញចាំមើលនឹងមើលបាទអរគុណបងហើយអញ្ចឹងសមត្ថកិច្ចយើងត្រូវមានវិធានការយ៉ាងណាយកគាត់ទៅណាបងឬសពហ្នឹងទៅទុកតម្កល់ឯណាសិនដើម្បីសេចក្ដីគាត់មកដល់ឮទៅនឹងឥឡូវមេប៉ោលឮទៅនឹងថានៅតាពាំងខ្លានៅតាពាំងខ្លាយើងមុខនេះបងឯងតាពាំងខ្លាឃុំប្រការ5បាទឃុំតាពាំងខ្លាអញ្ចឹងឯងគាត់នឹងដូចជាកម្មករកសួរក៏យ៉ាងម៉េចដែរបងហើយជាកម្មករលើកអស់តាមការសន្និដ្ឋានអញ្ចឹងបងហើយជិះគាត់បើកបងមានបងប្រដៅមានសង្វឹងមានអីអត់ទេអត់មានអីផងតើណាជិះលឿនអញ្ចឹងបងឯងបាទហើយភ្លើងលងឹតអញ្ចឹងបងឯងបាទបើម៉ូតូសង្ស័យអត់មានភ្លើងអូគាត់វាកន្លែងកន្លែងហ្នឹងមកបាទកន្លែងថ្មដួលបាទបាទអរគុណច្រើនបងអរគុណណាបាទរកការប្រាប់សុភាព្រីមិតយើងតាមការបញ្ជាក់ពីបងសមត្ថកិច្ចនេះគឺគាត់ម៉ូតូគាត់ប្រហែលជាជិះលឿនហើយម៉ូតូគាត់តាមការមើលផិនភាកទៅអត់មានភ្លើងទេព្រីមិតបាទហើយម៉ូតូចាស់ទៀតហើយបាទជិះគាត់កន្លែងឲ្យដួលកន្លែងហ្នឹងហើយសូមបញ្ជាក់ថាផិនភាកកម្មកាមេរ៉ាមែនបាយចេញខ្ញុំទៅកែក្បែរហ្នឹងអត់ថាបាយហ្នឹងតែបាយចេញហ៎ខ្ញុំទៅមើលច្បាស់បាទប្រិមិត្តទូរទស្សនិកជននៅកំពុងតាមដានទស្សនាជាមួយនឹងការផ្សាយផ្ទាល់គឺអាយុវ័យក្មេងណាស់ទេអញ្មេងអាយុ30បាទអស្ចារ្យប្រិមិត្តភេទប្រុសដែលអ្នកដែលស្លាប់នេះភេទប្រុសប្រិមិត្តបញ្ជាក់ភេទប្រុសបាទភេទប្រុសពាក់អាវបកង់ឆ្នោតដៃវែងសក្រហមដៃវែងប្រិមិត្តណាហើយតាមការផ្ិនភាកហ្នឹងគឺគាត់ខាងឆ្វេងបាទខាងឆ្វេងនេះគឺបែកទេប្រិមិត្តបែកបាត់ហើយឆ្វេងនេះបាទធ្លាយដល់អីស្អីបេះដូងហ្នឹងឯងប្រិមិត្តបាទឲ្យខោជើងខ្មៅបាទខោជើងខ្មៅអាខោវែងខោកបយវែងជើងបោះខ្មៅជើងវែងប្រិមិត្តបាទអាយុ20ជើងនេះប្រិមិត្តណាបាទសូមបញ្ជាក់បងប្អូនយើងដែលកំពុងតាមដានទស្សនាជាមួយនឹងការផ្សាយផ្ទាល់នេះភិនភាកគាត់គឺអាវដៃវែងបាទអឺបាទចាំតិចខ្ញុំបញ្ជាក់សិនហ្មងបាទបាទមកថែនណាចាបាទណាបងមកមកមកលើកអង្គមួយគាត់នេះមកដាក់កាមេរ៉ាចាំមើលណាបងណាបងណាណឹងណឹងណាណាបងណាបងណាលើកអបងឯងអូខ្ញុំតកាមកមកទៅមុខនេះមកបងតកាមុខមកបងតកាអញ្ចឹងមកបងបាទសូមបញ្ជាក់លើបងតកាគាត់ថាគាត់ជាគាត់តកាមួយថេនេះបងអានេះមកសូមបញ្ជាក់គាត់ធ្វើការនៅកន្លែងបងឯងបាទបាទគាត់មានគ្រូសាគាត់មានគ្រូសាប្រហែលគាត់មានគ្រូសាកូន2នាក់នៅភូមិអីឃុំអីដែរនៅភូមិតាពាំងខ្លាចង់នេះចង់នេះមកទៅមើលកាមេរ៉ាមិញបាទអើយអើយអើបងសូមជំរាបសួរបងបងមានឈ្មោះដែរបងបាទខ្ញុំឈ្មោះណេនបងបាទអញ្ចឹងសាកសពហ្នឹងត្រូវជាម៉េចបងដែរបងគាត់អ្នកធ្វើការឲ្យខ្ញុំធ្វើការឲ្យបងមកណាបាទគាត់រស់នៅភូមិអីឃុំអីដែរទៀតអឺគាត់រស់នៅភូមិតាពាំងខ្លាតាពាំងខ្លាឆ្ងាយពីយើងប្រហែលកន្លងទៀតនិយាយទៅចិត្តគ្នាដែរជាប់គ្នាដែរបងអញ្ចឹងគាត់ទៅចេញដំណើរពីកន្លែងក្រុមការងារបងកន្លែងក្រុមហ៊ុនបងមកហ្នឹងប្រហែលជាប្រហែលម៉ោងហើយបងអូនិយាយទៅគាត់ថ្ងៃហ្នឹងគាត់ធ្វើការខ្ញុំតែគាត់ដល់ថ្ងៃបើកលុយតែដល់ពេលបើកហាយហ្នឹងគាត់នៅផឹកផ្ទះខ្ញុំប្រហែលជាអឺប្រហែលជាកន្លះម៉ោងហូបតិចតួចទេបងណាហូបតិចតួចទេតែដល់ពេលគាត់ជូនគ្នាគាត់ទៅយកកុយយន្តមកពីកន្លែងធ្វើការមកគាត់ត្រឡប់មកវិញខ្ញុំតែខ្ញុំស្មានតែគាត់មកផ្ទះហើយបាទបងបាទតែខ្ញុំអត់ដឹងថាគាត់ហ្នឹងចូលទៅផឹកកន្លែងណាទៀតខ្ញុំអត់ទាន់ដឹងទេបាទបងបាទតែដល់ពេលទឹកមិញហ្នឹងខ្ញុំដឹងថាគេទេមកខ្ញុំថាគាត់ហ្នឹងត្រូវម៉ូតូបុក
ត្រូវជាឡានបុកអីចឹងបងគាត់គឺតាមការបញ្ជាប្រជាពលរដ្ឋឯងបងមិនដឹងសមត្ថកិច្ចថាដួលខ្លួនឯងបងបាទបាទខ្ញុំអត់ដឹងដែរព្រោះខ្ញុំទឹកមកដល់ឃើញគាត់ឈ្មោះដែរបងគាត់ឈ្មោះដែរគាត់ឈ្មោះថេនឈ្មោះថេនបាទហើយគាត់មានប្រពន្ធទេបងមានមានមានកូនប្រហែលអ្នកដែរមានកូន2កូនមានកូន2បាទកូនភ្លោះទៀតកូនភ្លោះកូនប៉ុណ្ណាដែរបងដឹងទេកូនអាយុប្រហែលជា6ឆ្នាំអូយកូនពងតែពេញសង្ឡាញ់ទាំង2បងលើពុកមកជួបគ្រោះថ្នាក់បាត់បងអាយុជីវិតចេះទៀតតែឡើយបងបានតាក់ទងទៅក្រុមគ្រួសារគាត់នៅបងខ្ញុំតាក់ទងទៅខាងគាត់តាក់ទងទៅហើយបងណាគាត់មកដល់ឥឡូវបងណាហើយយើងតាមមើលតែជីវភាពរបស់គាត់នឹងធូរធារឬក្រលម៉ាក់ទេបងគាត់ពិបាកពិបាកបងណាគាត់ពិបាកខ្លាំងពិបាកខ្លាំងបាទអូបងប្អូនប្រិមត្តអើយបាទអរគុណច្រើនបងណាបាទអរគុណបាទអរគុណណាបងប្អូនប្រិមត្តយើងបានទទួលទានជ្រាបហើយករណីដែលគ្រោះថ្នាក់ចរាចរណ៍ដួលដោយខ្លួនឯងបណ្ដាលឲ្យបាត់បង់អាយុជីវិតនេះគឺបងប្រុសគាត់ឈ្មោះថេនបាទគាត់ជាកម្មករគាត់លីអីបងគាត់លីដែរគឺកម្មករលីអស់ដាក់ឡានបងប្អូនព្រឹកណាឥឡូវគាត់បានមកជួបគ្រោះថ្នាក់ចរាចរណ៍ដែលមកស្ថិតឥឡូវយើងដឹងថាភូមិតាពាំងអាស័យភូមិតា5នេះប៉ុន្តែម្ដុំគេហៅម្ដុំអីម្ដុំនេះតាពាំងអាស័យបងណាឲ្យមុខស្អីគេនេះបងមុខសាលាមកអីមុខសាលាមុខសាលាបឋមតាពាំងអាស័យមុខតែម្ដុំបងប្អូនព្រឹកបាទឥឡូវនេះយើងបានឲ្យដឹងពីសាច់ញាតិរបស់គាត់ហើយបងប្អូនព្រឹកទៅតាមការបញ្ជាក់ហ្នឹងគាត់មានប្រពន្ធរួចទៅហើយមានកូនដល់ទៅ2បើកូនព្រោះទៀតកូនអាយុខ្ទង់ជា6ឆ្នាំបងប្អូនប្រិមត្តឥឡូវត្រូវឪពុកបាត់បង់អាយុជីវិតបងប្អូនប្រិមត្តបាទអញ្ចឹងបាទតើឲ្យកូនរំពឹងឯណាតាមការបញ្ជាក់ពីបងថកែហ្នឹងអូឃើញដល់បេះដូងបាត់ហើយបងប្អូនប្រិមត្តបើបិទវិញបងបិទវិញមកមកសូមការបញ្ជាក់បងប្អូនប្រិមត្តគឺបងថកែបញ្ជាក់ឲ្យថាគាត់មានការខ្វះខាតណាស់បងប្អូនប្រិមត្តឯងមានការខ្វះខាតមែនតើពេលអញ្ចឹងឥឡូវនេះយប់ទុកលំបាកថែមទៀតបងប្អូនប្រិមត្តណាគឺនៅកៅទុកជន់ទុកបងប្អូនប្រិមត្តបាទទុកជន់ទុកបងប្អូនប្រិមត្តបាទម៉ាច់ម៉ាច់ទេបងកំដាក់នេះនាំតែប្លាតទុកលុយនៅប្រពន្ធកូនគាត់ទៅនេះទៅបងអត់អីទេលោកលោកនេះលោកនេះខ្ញុំសុំខ្ញុំសល់20000ដែរលោកនេះលោកនេះខ្ញុំសល់20000ហើយខ្ញុំបើចូលបងគាត់10000ដែរបងដែរទុក10000ស៊ីបាយកក់ផឹកបាទ10000ណានេះបងខ្ញុំ10000លោក10000ដែរលោកខ្ចីខ្ញុំ10000ណាបាទខ្ចីបាទខ្ចីនឹងខ្ចីខ្ចីនឹងខ្ចីបាទបងប្អូនប្រិមត្តបាទនេះមិនគាត់ឈ្មោះទេបងធ្វើបន់មិនគាត់ឈ្មោះអរគុណណាបងប្អូនប្រិមត្តឥឡូវយើងនឹងតាមដានទស្សនាបន្តទៀតចាំមើលក្រុមគ្រួសារនៃសាច់ញាតិរបស់គាត់មកតើវាយ៉ាងណាហើយបើបងប្អូនយើងនៅក្នុងការ live បើសិនជាអាចចូលជាបច្ច័យចូលបន់នេះដាក់ឈ្មោះដាក់អីមកខ្ញុំនឹងយកមកជូនដល់គាត់ហើយគាត់ឈ្មោះបងប្អូននឹង live ផ្ទាល់តែម្ដងមិនឲ្យបាត់100មួយរៀលណាទេបងប្អូនប្រិមត្តបាទសូមបញ្ជាក់ផងណាទីតាំងករណីកើតហេតុដួលម៉ូតូដែលស្លាប់ដោយខ្លួនឯងនេះបាទគឺតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋនិងមន្ត្រីសមត្ថកិច្ចទេយើងអ្នកសារព័ត៌មានក៏មិនមកមិនទាន់ដែរបើគាត់បញ្ជាក់ហើយថាបងប្រុសគាត់ជិះម៉ូតូតែម្នាក់ឯងទេដួលបងប្អូនប្រិមត្តណាហើយមិនដឹងទៅជុងស្អីទេបងប្អូនប្រិមត្តហើយអាយ៉ាស់ទ្រូងលើចេញវាសាច់ខាងក្នុងមកហើយបងប្អូនប្រិមត្តណាវាអាយ៉ាស់សាច់របើកឲ្យឡៃដោះហ្នឹងបងប្អូនមិនដឹងថាជុងអីទេបងប្អូនប្រិមត្តបាទហើយសូមបញ្ជាក់ទីតាំងផងដែរដែលស្ថិតនៅក្នុងភូមិតាពាំងឫស្សីភូមិតាពាំងឫស្សីខុំរកា5បាទស្រុកត្បូងឃ្មុំនិងខេត្តត្បូងឃ្មុំតែម្ដងបងប្អូនរំលឹកបាទហើយអង្គភាពសារព័ត៌មានយើង SBR Hot News ជាមួយបវត្ត TV Online Plus News នឹងធ្វើដំណើរតាំងពីកំពង់ចាមមកដល់នេះវាចង្ងាយក៏ចូលជាង40គីឡូ50គីឡូនេះបាទគេប្រាប់ថាបងមកដល់សួរបន្តិចទេបន្តិច5គីឡូចឹងច្រើនបងម៉ែអើយមិនចេះចិត្តបងប្អូនមកតាមផ្លូវស្ងាត់ណាប្រហែលបងប្អូនយកវាសួរមកនឹងចូល20គីឡូអូយបងប្អូនតែនឹងបន្តិចទេ20គីឡូងាប់តែច្រើនទៀតនឹងប្រហែល100គីឡូមិនធម្មតាទេបងប្អូនពីកំពង់ចាមមកភៀមដើម្បីដោយសារអីដោយសារបងប្អូនយើងបោះចូលក្នុងក្រុមបានប្រាប់ថាបងប្រុសដែលស្លាប់គ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺគាត់អត់មានអត្តសញ្ញាណប័ណ្ណឬមួយក៏ការគាត់សម្គាល់អីទេអញ្ចឹងតែយើងមកផ្សាយ
ដើម្បីចែករំលែកនិភិនភាពរបស់គាត់ដើម្បីឲ្យដឹងដល់សាច់ញាតិរបស់គាត់បងប្អូនប្រិមិត្តបាទឥឡូវនេះបានដឹងដល់សាច់ញាតិរបស់គាត់ហើយបងប្អូនប្រិមិត្តតែមិនទាន់ដឹងជាយ៉ាងណាយ៉ាងណីទេឥឡូវកំពុងតែស្រែកយំនៅផ្ទះឥឡូវមកដល់ឥឡូវហើយបងប្អូនប្រិមិត្តបាទមកដល់ឥឡូវហើយបាទយើងក៏ចំយើងក៏សូមចូលរួមសោកស្ដាយក្រុមគ្រួសារសពផងដែរបាទយើងធ្វើមិនទេបងប្អូនប្រិមិត្តណាអញ្ចឹងខ្ញុំតែងតែនិយាយប្រាប់បងប្អូនយើងកូនក្មួយយើងទាំងអស់គ្នាណាបើកបងម៉ូតូបាទសូមគោរពច្បាប់ចរាចរណ៍បើកបងម៉ូតូត្រូវពាក់មួកសុវត្ថិភាពកុំបើកលឿនពេកពិសាស្រាយើងដឹងថាការពិសាស្រាបើកបងវាមានបញ្ហាប៉ុន្តែយើងពិសាស្រាចោះឬប្រុសយើង2កំប៉ុង3កំប៉ុងទៅប៉ុន្តែបើផឹកនៅផ្ទះយើងយើងលេងម្ចាស់ដៃឲ្យប្រកាច់ងាប់តែឯងទៅផ្ទះទៅអីទេប៉ុន្តែដល់តែពេលយើងជិះម៉ូតូតាមផ្លូវមិនងាប់តែឯងទេបណ្ដាលឲ្យងាប់ដល់គេដតីដល់គេមិនដឹងរឿងប៉ះចំក្មេងដោយសិស្សគេនិស្សិតគេកំពុងតែហ៊ានអីនេះទេអេទីប៊ីគេទៅយ៉ាងណាចង់មកឯងឥឡូវឥឡូវតាមភូមិបុកគេងាប់អត់កើតទេបងប្អូនបាទសូមបញ្ជាក់ផងដែរបងប្អូនប្រិមិត្តដែរបងឈ្មោះបន្ថែនចឹងមិញទេបាទបងថែនគ្រូថ្នាក់ចរាចរណ៍ដែរគាត់អើយគ្រូថ្នាក់ហ្នឹងគឺតែឯងទេបងដែលដួលបានស្លាប់បាត់បង់ជីវិតទៅតាមការបញ្ជាក់ពីតកែរបស់គាត់ជាអ្នកអើយតកែដឹកអស់ហ្នឹងគឺប្រាប់ថាជីវភាពគាត់ឲ្យក្រីក្រមែនទែនបងប្អូនក្រីក្រក្រីក្រយកតែមែនទែនណាបាទឥឡូវមកជួបគ្រូថ្នាក់ចរាចរណ៍អញ្ចេះបាទក្រក្រម៉ែក្រអើក្រយាយក្របងប្អូនប្រិមិត្តបាទឥឡូវឪពុកបានបាត់បង់ជីវិតហើយហើយកូនកូនភួទៀតអាយុ6ឆ្នាំឥឡូវតើឲ្យកូនរំពឹងពីណាបងប្អូនប្រិមិត្តណាបាទកូនរំពឹងពីណាបងប្អូនអាហ្នឹងហើយយើងបងប្អូនយើងអាហ្នឹងគឺការខ្វះការប្រុងប្រយ័ត្នទេណាយើងហូបចុកជួនកាលយើងហូបចុកអត់បានគិតទៅពេលហើយម៉ូតូអត់ភ្លើងយើងបើកលឿនជួបអញ្ចឹងហើយយើងមានបន្ទុះគាត់ទេបងប្អូនប្រិមិត្តឥឡូវបន្ទុះរំលឹកបាត់បង់ជីវិតហើយយើងសូមជាសារផ្ដាំផ្ញើដល់បងប្អូនកូនក្មួយយើងអំពូមីងយើងបើហូបចុកអីដល់មានទំនួលខុសត្រូវបាទដាក់2កំប៉ុង3កំប៉ុងយើងទៅផ្ទះដេកបានបើយើងបើកបោដោយឧបមាថាបើយើងបើកបោរថយន្តមួយយើងហូបស្រាយើងដើរលេងឆ្ងាយអញ្ចឹងបងប្អូនយើងទាំងអស់គ្នានៅក្នុងឡានគាត់ផ្ញើអាយុជីវិតនៅលើយើងហើយបាទបើសិនជាយើងហូបស្រាយើងបកឲ្យគ្រោះថ្នាក់បាត់បង់អាយុជីវិតកូនប្រពន្ធយើងហើយអាសិនយើងជាតកង់យើងនៅរស់យើងគិតមិនដូចចងគោឲ្យងាប់បដោយទៅមិនបាច់ឲ្យនៅរស់ទេបាទអញ្ចឹងសូមប្រយ័ត្នយើងបងបងផ្ដាំផ្ញើដល់បងស្រីស្រីមកបើថាប្តីផឹកបើកបោទេមួងលោកជាដាច់បាទបងប្អូនយើងស្រីស្រីលឺហើយណាបើប្តីហូបស្រាបើកបោមកលកជាដាច់ហើយបើថានិយាយមិនដាច់ប្រាប់ខ្ញុំខ្ញុំមកហូបមួយគាត់ដែរអឺច្រឡំអត់ទេខ្ញុំមកស្ដីគាត់ដែរបាទខ្ញុំមិនថាបងប្អូនណាភាសាពួកអមមានយើងនិយាយច្បាស់ចឹងកុំលេងសើចកុំអត់បានទេបាទទីសុបូណាកន្លោះកន្លោះសើចចឹងមានពុននៅហ្នឹងយ៉ាប់ប្រយ៉ែងណាអត់មានតែបាយទិញម៉ូតូឲ្យថ្មីលាយកង់ស្ពណ៌ប្រហុសអត់មានទេបាទច្បាស់លាស់ជាមួយយើងកុំញ៉ាំញ៉ាំកុំដូចបងពីកន្លោះបងខូចណាបងប្អូនប្រិមិត្តនេះនឹងមិនមកទេបងប្អូនអើយឥឡូវនេះបងប្អូនយើងក៏មិនតែអាញាធំផ្នែកពាក់ព័ន្ធលើកអញ្ជើញមកដល់ទីនេះតាំងពីយូរហើយបងប្អូនបាទឥឡូវនេះស័ក្តិសមកំពុងតែក្រោបនៅកន្លែងនេះអឺគាត់រោរបួសខាងមុខហ្នឹងគឺបែកមុខហើយខាងទ្រូងអាយ៉ះចេញសាច់មកណាបាទធ្ងន់ធ្ងរមែនតើបាទឥឡូវបាត់មកជីវិតហើយតាមការបញ្ជាក់របស់តកែហ្នឹងបងប្អូនប្រិមិត្តបាទគឺត្រូវកែណាគាត់ក្រលំបាកខ្សត់មែនតើណាបាទឥឡូវយើងធ្វើម៉េចបងប្អូនប្រិមិត្តឡើយបងប្អូនយើងមានសទ្ធាអីចេះខ្លាចតិចតិចម្នាក់ទៅបាទខ្ញុំពីរអ្នកលោកមនីម្នាក់មើលម្នាក់មើលហើយចូលមើលបងណាបាទហើយឪខ្ញុំត្រីសមត្ថកិច្ចលោកឪដាក់100,000បាត់ហើយដាក់100,000ហើយមិញហ៎100,000ណាដាច់បាយដែរលោកអើយចុងខែហើយបាទនេះជាសារផ្ដាំផ្ញើដល់បងប្អូនយើងប្រជាពលរដ្ឋយើងទាំងអស់គ្នាសូមមេត្តាបើកបោដោយគ្រប់ច្បាប់ចរាចរណ៍បាទបើមិនចង់ឲ្យប៉ូលីសចរាចរណ៍ចាប់ពាក់មួកសុវត្ថិភាពដាក់កញ្ចក់ពាក់ផ្លាកលេខមើលភ្លើងផ្លាកសញ្ញាបាទភ្លើងសញ្ញាខៀវចាំទៅបើក្រហមទៅគេផាកហើយបាទហ្នឹងគេណែនាំឯងលោកនេះឯងលើក្រហមលើណែនាំអញ្ចឹងឯងបើភ្លើងក្រហមគេពិន័យឯងបាទបាទបាទអញ្ចឹងយើងឲ្យច្បាស់គ្នាបងប្អូនណាយើងកុំខ្លាចសមត្ថកិច្ចតែពាក់មួកដាក់កញ្ចក់ណា
យើងពាក់មួកដាក់កញ្ចក់ដាក់ផ្លាកលេខអញ្ចឹងទៅមើលផ្លាកសញ្ញាខៀវខ្ញុំទៅក្រហមខ្ញុំទៅអាហ្នឹងអត់អីទេប៉ូលីសយូរយូរលែងចាប់ឯងឯងសាចាប់ធ្វើអីបាទមកចាប់ទៅអត់មានអ្នកចាប់ហ៎បងប្អូនយើងដឹងពីច្បាប់ទម្លាប់អស់ហើយមិនអញ្ចឹងអើបាទអញ្ចឹងមន្ត្រីសមត្ថកិច្ចងាយណាស់គឺមើលមិនចង់បញ្ហាមួយគាត់កោមខ្វល់មួយគាត់ពាក់មួកដាក់កញ្ចក់ដាក់ផ្លាកលេខមើលភ្លើងផ្លាកសញ្ញាចប់បាទបងប្អូនងាយងាយបាទឥឡូវមកកោការភ្ញាក់ផ្អើលមែនតើបងប្អូនប្រិមិត្តណាមកកោការភ្ញាក់ផ្អើលមែនតើដល់បងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅជុំវិញនេះតែម្ដងបាទនៅករណីនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បរិសុទ្ធម្នាក់ដែលវ័យជាង20ឆ្នាំក្រាស់នេះដែលកោទៅកាលពីប្រហែលជាកន្លះម៉ោង1ម៉ោងមុនហ្នឹងគឺយើងរស់សាច់ញាតិគាត់អត់ទាន់ឃើញទេឥឡូវនេះយើងបានដំណឹងដល់សាច់ញាតិរបស់គាត់ហើយបាទចំហ្នឹងចំបាននេះបាទបាទឥឡូវយើងឲ្យបានដឹងដល់សាច់ញាតិរបស់គាត់ហើយបងថេនបាទឥឡូវបងថេនបាត់បង់អាយុជីវិតហើយបងប្អូនប្រិមិត្តណាដែលក្រុមការងារបងថេនដែលលោកតាកែគាត់បានមកដល់មិនគាត់បញ្ជាក់ថាឈ្មោះបងថេនជាកម្មកររបស់គាត់មានជីវភាពគ្រួសារអត់លំបាកណាបងប្អូនប្រិមិត្តហើយខ្ញុំសុតណាហើយឥឡូវនេះបានគេដឹងពីសាច់ញាតិរបស់គាត់ហើយតែទៅប្រពន្ធគាត់នោះថាក្រលំបាកណាបាទហើយមានកូន2ទៀតលោកនេះយើងទៅមើលម៉ូតូតិចលោកនេះម៉ូតូខ្ទេចប្រពន្ធណាដល់ថាមនុស្សស្លាប់នោះនេះណាហេយើងចង់ដាក់ឲ្យបងប្អូនយើងចង់ឃើញម៉ូតូឃើញអីចឹងណាបាទបងប្អូនយើងជួយ like ជួយ share ដើម្បីបានជាព័ត៌មានចែកជូនដល់បងប្អូនយើងបានទទួលទានជ្រាបផងបាទបងប្អូនបាទករណីនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍តែតាមការបញ្ជាក់ព័ត៌មានបឋមទេបាទអានេះព័ត៌មានបឋមទេបងប្អូនប្រិមត្តដែលបានព័ត៌មានពីបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅទីនេះនឹងលោកពូមន្ត្រីសមត្ថកិច្ចលោកថាអើយបងថេនគាត់ជិះម៉ូតូមកដួលតែខ្លួនឯងទេអានឹងយើងមិនដឹងយ៉ាងណាទេយើងផ្សាយអ្វីក៏ដោយយោងទៅតាមប្រជាពលរដ្ឋនឹងទៅសមត្ថកិច្ចគាត់ថាម៉េចយើងយ៉ាងដែរព្រោះយើងមកអត់ទាន់ហេតុការណ៍ទេបងប្អូនណាសាក់សៃនៅចិត្តនឹងគាត់ថាលឺដួលឮដួលហើយណាបាទបាទគាត់នៅចិត្តនឹងសាក់សៃនៅក្បែរនេះគាត់ដួលហើយណាផ្ទះទល់មុខអូអូអូបងបងខាងនេះត្រូវធ្វើម៉េចបងបងបងមកបងបងប្រុសបងធ្វើម៉េចដែរបងពួកម៉ាបងណាអូបងធ្វើការរួមជាមួយបងថេនមែនបងអត់ទេអត់ទេបងណាហេឥឡូវដល់ដល់គ្រូសាគាត់នៅបងដល់ហើយមកនៅបងមកនៅនៅផ្ទះលើឈូឈូនផ្ទះហ្នឹងបានអញ្ចឹងហ៎មកមកខ្ញុំអូលើឈូឈូនផ្ទះខ្ញុំមកមើលបន្តហ្នឹងបាទបងបាទបងថេនអាយុម៉ានហើយបងបងថេន3ជាង3ជាងបងណាបាទហ្នឹងអត់ខ្វះចឹងនិយាយថាតកែគាត់ប្រាប់ថាជីវភាពគ្រួសារគាត់ខ្វះខាតមែនទេបងបាទការងារវាខ្វះខាតមែនហ្នឹងអូយបងវាលើកអូយតកែទៅផ្ទះស្អីបាទតកែគាត់មកមិញបងបានបញ្ជាក់មិញហ្នឹងអូយវាគូថាមិញតាមការបញ្ជាក់បងមន្ត្រីសមត្ថកិច្ចជាមួយអីបងប្អូនប្រជាពលរដ្ឋថាគាត់ជិះម៉ូតូឌូខ្លួនឯងបងខ្លួនឯងបាទឌូខ្លួនឯងបងអាហ្នឹងអានេះបងលពូក៏ជិះម្នាក់ឯងមកណាជិះម្នាក់ឯងបងអើយស្វងស្រាមិញខ្ញុំអត់ហ៊ានថាទេបងអានោះបើគាត់ស្លាប់ហើយមានអត់ស្វងទេបងឌូលហ្នឹងស្លាប់បាត់ហើយឥឡូវបងអូពួកម៉ាធ្លាប់ធ្វើការជាមួយគ្នារាប់នៅផ្ទះក្បែរគ្នាអញ្ចឹងមកណាខ្ញុំមកគ្នាណាបាទអារម្មណ៍បងក្នុងខ្ញុំអារម្មណ៍បងជាពួកម៉ាមានអារម្មណ៍ថាមិនដែរបងពេលតែខ្ញុំលើខ្ញុំលេងមាត់លេងនិយាយលេងចង់អួលដើមកោមកបងនេះខ្ញុំក៏ឃើញមកបាទបាទសំបីតែបាយជើងគាត់ក៏ចង់ស្អីដែរគាត់អូបងប្អូនប្រិមត្តហើយសំបីតែស្បែកជើងក៏ចងខ្សែដែរទៀតហើយនេះអូបងប្អូនប្រិមត្តហើយសំបីតែស្បែកជើងក៏ចងខ្សែដែរប្រិមត្តហើយនេះបងប្អូនមើលពីសភាពពីជីវិតរបស់បងថែរបស់បងប្អូនប្រិមត្តណាមកឥឡូវយើងវាដឹងដែរអឺមិនទេវិញដល់តែឃើញចេះបងប្អូនប្រិមត្តណាបាទសំបីតែស្បែកជើងសាកសពទេបងប្អូនស្បែកជើងបងថេណាចោកខ្សែបងប្អូនលោកមនីយកអាហ្នឹងមកប្រាប់ប៉ុមមកដាក់ឲ្យមេមើលទៅមិនមកថាបើយើងអត់ទេប្រាប់មេទៅជួយគេ200ដុល្លារដក100ដុល្លារមកនេះក៏បានដែរបាទចាំឥឡូវបាញ់ស្បែកជើងគាត់មើលថាមេឲ្យមើលនេះបាទ
ហេកុំដាក់ក្បាយសពទៅចុះលបចុះដាក់ឲ្យមើលនេះឃើញស្បែកជើងដាច់ទេចំទេគាត់ស្បែកជើងបងប្អូនឯងជីវិតហ៎លោកមិនថតដោយរូបបំថែណាក់មួយទេគុំមិនក៏មិនទេហើយបងប្អូនប្រិមិត្តនេះអើយបងប្អូនប្រិមិត្តគាត់ថាស្បែកជើងបងប្អូនគាត់ស្បែកជើងគាត់ស្បែកជើងចងខ្សែដែរបងប្អូនយើងទាំងអស់គ្នាមានស្បែកជើងចងខ្សែនេះគាត់ទេអត់មានទេចឹងឯងជីវិតទេបងប្អូនយើងដែលដឹងពីទុកលំបាកអ្នកក្រអ្នកក្រគឺចឹងឯងលំបាកណាបាទធ្វើការមួយពេលដោបាយធ្វើការមួយថ្ងៃដោបាយមួយពេលពេលចឹងណាអញ្ចឹងបងប្អូនយើងគួរតែកែប្រែអ្នកណាទេដែលចង់បានរបស់គេបាទអ្នកណាគេដាក់ក្រឲ្យកែប្រែទៅបាទស្រីឡើងសកដល់មើលបងប្អូនយើងឲ្យយល់បាទតាំងពីកំពុងចាមកដល់នេះបងប្អូននេះនេះបងប្អូនប្រិមត្តនេះគាត់ទៅស្បែកជើងបងប្អូនមើលយើងអាចធៀបបានតែជីវិតគាត់បែបមិនទេនេះយើងមិនដឹងថារអ្វីប្រៀបផ្ទឹមពំបានទេបាទលោកនេះមិនមកយកលេខទូរស័ព្ទប្រពន្ធគាត់តែទៅមើលជីទៅដល់បងផ្ទះគាត់នៅឆ្ងាយទេបងយើងទៅមើលពីទស្សនភាពនៅផ្ទះគាត់តែមិនមកចាំប្រាប់មេបាទសុំបញ្ជាក់ផងដែរនៅភូមិតាពាំងរស្មីបាទអេខ្ញុំនិយាយកន្លែងកើតហេតុបងនៅភូមិរពាំងរស្មីបាទភូមិរកា5ស្រុកត្បូងឃ្មុំនិងខេត្តត្បូងឃ្មុំបាទហើយចំណាយឲ្យគេអាឋានរបស់បងបងថេននេះគឺនៅភូមិតាពាំងខ្លាចឹងបងបាទតាពាំងខ្លាបាទឥឡូវយើងមិនទាន់ដឹងថាយ៉ាងណាទេបងប្អូនប្រិមិត្តខ្ញុំនឹងតាក់ទងទៅមេដើម្បីអាចជួយគាត់បានប៉ុណ្ណាខ្ញុំជួយប៉ុណ្ណាខ្ញុំមិនទាន់សម្រេចទេបងប្អូនណាបាទយើងអាចធៀបមើលបងប្អូននេះយើងទាំងអស់គ្នាបងប្អូនយើងអ្នកខ្លះកូនទាបើយើងម្នាក់សោះ4 5គូ2 3គូហើយសម្រាប់បងថេនគាត់សប្បាយជើងមួយគូគាត់ចងខ្សែសឹកខ្សែគោបងប្អូននេះទឹកចិត្តឪពុកដើម្បីកូនដើម្បីក្រុមគ្រួសារក្នុងនាមជាប្តីដើម្បីឲ្យកូនឲ្យប្រពន្ធហូបឆ្អែតឆ្ងាញ់ណាបាទឥឡូវបងគាត់បានមកជួបគ្រូថ្នាក់ឲ្យបងប្អូនរិះមិត្តមកចេញពីធ្វើការងារបាទលោកថ្ងៃនេះបើកលុយខែផងបានលុយខែគាត់បើកយកប្រពន្ធអស់ឬមួយយ៉ាងណាទេចេញពីធ្វើការទៅជួបក្រុមគ្រួសារដើម្បីបានឆ្ងាញ់ពេញមហូបឆ្ងាញ់ជួបជុំគ្រួសារឥឡូវមកជួបគ្រូថ្នាក់តាមផ្លូវបងប្អូនបាទអាណិតគាត់ណាបងប្អូនប្រិមត្តគេនិយាយវាខ្ញុំអត់អធិប្បាយក៏លែងចង់ចេញនេះដែរបងប្អូនប្រិមត្តអានេះបុកខ្លួនឯងមិនមែនបុកគេពីក្រោយអីទេបងឯងលមកខ្ជុំលមកអីទេមិនហ៎បាទតែកិនបាយរួលអីទេបងឯងមិនច្បងហ្មងបាទទេខ្ជុំវាមិនដែរទេមានអាឡានមួយខ្ជុំអីដែរតាមមើលទៅបាទយើងក៏មិនដឹងដែរបងប្អូនប្រិមិត្តបើតាមការបញ្ជាក់បាទបាទមិនខ្ជុំណាស់ឯនោះប៉ិនតាណាក្រែងកិនអាខ្ជុំនឹងកន្លាច់ក៏មិនដឹងឥឡូវហើយក្រុមបងប្អូនមិត្តភ័ក្ដិរបស់គាត់ទេបានឃើញខ្ជុំឃើញអីគាត់ថាប្រហែលជាលមកខ្ជុំឬឡានខ្ជុំឬក៏យ៉ាងណានេះអត់ដែរច្បាស់ទេព័ត៌មានបឋមបណ្ដាការបញ្ជាក់ពីបងមន្ត្រីសមត្ថកិច្ចនិងពជាពរដ្ឋថាគាត់ឌូលលើខ្លួនឯងបងប្អូនណាយើងជាអ្នកសារព័ត៌មានគាត់តែជាកញ្ចក់ឆ្លោះបញ្ចាំងបាទដើម្បីចែកជូនបងប្អូនទៅបានទស្សនាហើយជាសារចែករំលែកពីបងប្អូនពជាពរដ្ឋទៅថ្នាក់ដឹកនាំពីថ្នាក់ដឹកនាំមកពជាពរដ្ឋយើងមិនមានសិទ្ធអាកាត់ឲ្យខាងណាខុសខាងណាត្រូវឬវែកញែករឿងដែនសមត្ថកិច្ចយ៉ាងណាទេគាត់តែយើងចង់បញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍នេះពីដំបូងបានគេប្រាប់ថាអត់មានសាច់ញាតិទេអញ្ចឹងយើងតាំងពីកំពង់ចាមមកដល់នេះបើសិនជានិយាយពីដីវាចុះ50គីឡូបងប្អូនបាទដើម្បីមកយកព័ត៌មានដើម្បីឲ្យដឹងដល់សាច់ញាតិរបស់គាត់ឥឡូវដឹងហើយណាបើដឹងហើយឥឡូវបានដឹងដល់សាច់ញាតិរបស់គាត់ហើយបងប្អូនប្រិមិត្តបានបង្ថេននៅភូមិខ្លា5នោះដល់ទៅពេលខ្លា5នោះទៀតមកទៅគេគាត់ក្រុម 16K មែនបាទបងប្អូនប្រិមិត្តបាទ
ចង់ថាជីវិតបងប្អូនអ្នកក្រមិនស្រួលទេបងប្អូនប្រិយមិត្តអើយបាទអ្នកក្រណាដើម្បីតែអាហារ3ពេលដើម្បីគ្រួសារណាឪពុកសុខចិត្តអត់ណាស្បែកជើងដេកបើជើងចងខ្សែបងប្អូនបើខ្ញុំមើលបងប្អូនយើងស្បែកជើងមានបណាដេកទៅចងខ្សែគាត់ទៅណានេះបើអានេះស្បែកជើងបើជំនាន់ឲ្យខ្ញុំម៉ែខ្ញុំមានឲ្យចងខ្សែអញ្ចឹងណាបើជំនាន់ខ្ញុំម៉ែខ្ញុំឲ្យខ្ញុំអត់ឲ្យអត់អញ្ចឹងទៀតយ៉ាងណាក៏ពួកអាផ្ទាត់ឡាវពួកដីដែរបើពាក់អាពណ៌សក៏ថាចាប់ដាច់ពេកគាត់ឲ្យពាក់អាពណ៌ដីណាបើតែអានឹងកូនបានយូរ 3,500 ហ្នឹងបានយូរពេលឲ្យ2ឆ្នាំអីនោះបាទដាច់អាថងតែលេងឈូសឯងដាច់ត្រង់លេងឈូសបើសិនអត់លេងឈូសដាច់ទេបាទប៉ុន្តែឥឡូវមកយើងសម័យឆ្នាំ2022ឲ្យបងគាត់ពាក់ស្បែកជើងប៉ុណ្ណេះមិនធម្មតាទេបងប្អូនអញ្ចឹងក្មួយក្មួយឲ្យពាក់ស្បែកជើងច្រើនច្រើនមិនមកបោចាគេខ្លះទៅបាទមើលគេអត់មើលអីអាក្មួយក្មួយបាទឲ្យបងប្អូនប្រិមត់ឥឡូវយើងរងចាំអើយគ្រួសារនេះសពប្រពន្ធគាត់ផ្ទាល់មកតែម្ដងបងប្អូនមើលតែយ៉ាងណាយ៉ាងណីទេបងប្អូនឲ្យលឺអារម្មណ៍ថាប្តីស្លាប់ប៉ុណ្ណេះមិនដឹងថាយំបោកខ្លួនប៉ុណ្ណាទេកូនកំពុងតែស្រឡាញ់អញ្ចឹងបងប្អូនប្រិមត់ណាកូនណាបងសិនវាឃើញប៉ាវាបើកលុយថ្ងៃចេះវាសង្ឃឹមនឹងបាននំហ្នឹងឬមួយបានហូបឆ្ងាញ់ថ្ងៃបើកលុយចេះបាទថ្ងៃបើកលុយហ្នឹងមកហូបឆ្ងាញ់នំហ្នឹងតែឥឡូវឪពុកបានជួបគ្រោះថ្នាក់ចរាចរណ៍បាត់បង់អាយុជីវិតបាត់ទៅហើយបាទតែឲ្យគ្រួសារគាត់ទៅប្រពន្ធរំពឹងអីកូនអីរំពឹងអីបងប្អូនប្រិមត់ហើយនេះបើលឺថាជីវិតក្រីក្រហើយមកគឺស្បែកជើងខ្ញុំមិនអស់ចិត្តដល់ស្បែកជើងហ្នឹងទៀតបងប្អូនបងប្អូនមើលមិនអស់ចិត្តដល់រឿងស្បែកជើងស្បែកជើងបងប្អូនមើលស្បែកជើងដល់ថាចងអញ្ចឹងបងប្អូនឆ្នាំ2022ហើយបងប្អូនស្បែកជើងជន់ចេះខ្ញុំមានអារម្មណ៍ថាក្នុងក្ដួលនឹងអាណោះអាធំណាស់បងប្អូនហើយបាទសូមបញ្ជាក់ផងដែរបងប្អូនប្រិមិត្តបាទករណីដួលម៉ូតូស្លាប់ដោយខ្លួនឯងនៅភូមិតាពាំងរស្សីបាទនេះផងដែរដែលនៅក្រុងសួងនេះឥឡូវនេះដឹងសាច់ញាតិគ្រួសារដូចសពហើយឥឡូវគាត់ឲ្យកំពុងតែមកធ្វើដំណើរមកតាមផ្លូវហើយមិនទាន់មកដល់ណាងដល់ទីកន្លែងទេបងប្អូនយើងយឺមើឥឡូវបងហៅណាពួកម៉ាក់មិញបងណាបាត់ហើយបងណាដល់ណៃបាត់ហើយមិនបីតែពួកម៉ាក់ក៏មានអារម្មណ៍ថាក្តុកក្តួលដែរបើស្គាល់តែយើងជាអ្នកដតីក៏អាចឃើញសភាពស្បែកជើងឪឥឡូវឪមានអារម្មណ៍ថាមិនដាច់ឆ្នាំ2022ហើយគាត់នៅពាក់ស្បែកជើងអញ្ចឹងឪម៉ាមានអារម្មណ៍អាណិតបាទបាទអូលោកពូគាត់ចោលរវល់បាទបងប្អូនប្រិមិត្តបាទឥឡូវខ្ញុំសួរបងតិចមើលបងម្លាញ់អត់ទោះបងមានអារម្មណ៍យ៉ាងណាដែរដល់តែពេលឃើញបងប្រុសតែតាមការបញ្ជាក់ពីតកែគាត់នៅឲ្យឃើញពាក់ស្បែកជើងលេងចងខ្សែអញ្ចឹងបងអូក្លោយខ្សែបងប៉ុន្តែខ្ញុំក៏មកអត់តន់បាទបាទបាទអត់ហ្នឹងឯងយើងប៉ុន្តែចង់និយាយថាពីសភាពនៅក្នុងនាមជាជាប្តីជាឪពុកអញ្ចឹងណាបាទដល់តែពេលគាត់ខំធ្វើការងារក៏មិនហិញអាចទិញអាស្បែកជើងថ្មីក៏ទៅពាក់អាចាស់អញ្ចឹងបងមានអារម្មណ៍ថាយ៉ាងម៉េចដែរក្នុងនាមយើងជាប្តីដែរបងខ្ញុំក៏អត់ដឹងដែរបើខ្ញុំសួរអារម្មណ៍មកឯងវាយខ្លោយសាបណ្ណាវិញនិយាយខ្ញុំនិយាយប្រាប់ផងខ្ញុំសបតប្រាប់បងឯងសបតទៅងប់បងខ្ញុំឃើញចេះចេះខ្ញុំធ្វើចាប់ខ្ញុំប្រាប់ខ្ញុំសឹងបើថាទៅក្បែរបើគាត់ទៅរៀបដោះស្បែកជើងឲ្យមែនបាទហើយចូលបងឯងឈឺចាប់ខ្ញុំអត់ឈឺចាប់អីចឹងចង់បានអារម្មណ៍ពុតបបងខ្ញុំបានអារម្មណ៍ពុតបបងបងឲ្យធំកាចដែរហ្នឹងឯងគាត់គាត់អូបងបងប្រិមិត្តជួយជួយជួយបងជួយអូយអូនត្រូវត្រូវម៉េចមួយបាទធ្វើម៉េចបងបងមកទៅជិះមើលបងបងត្រូវម៉េចដែរបងសាច់ថ្លៃទេសាច់ថ្លៃទេឯណាប្រពន្ធគាត់អូយអូនអូនឲ្យខាងនោះដូនមួយអូអូនបងគាត់ខូចបាត់ហើយនេះគាត់ប្រពន្ធបងបងប្រិមិត្តប្រពន្ធជប់អាកំពុងតែគាត់ចឹងខ្ញុំសួរគាត់គាត់ទប់អារម្មណ៍សិនបងអូនអូនទប់អារម្មណ៍ឥឡូវបងថែគាត់ខូចបាត់ហើយបងប្អូនប្រិយមិត្តបាទឥឡូវនេះប្រពន្ធគាត់បានមកដល់ទីតាំងករណីដែលប្តីគាត់បានគ្រោះថ្នាក់ចរាចរណ៍ដួលលើខ្លួនឯងស្លាប់នេះហើយបាទបាទឥឡូវយើងក៏មិនដឹងថាធ្វើម៉េចដែរបងប្អូនប្រិយមិត្តឥឡូវបាទបងប្អូន
នេះគឺជាប្រពន្ធយើងក៏មិនអាចសាកសួរគាត់បានដែរដោយសារអីយើងដឹងពីអារម្មណ៍កំពុងតែក្តុកក្តួលគាត់កំពុងតែពិបាកយើងមិនអាចសួរយើងបាទអ្វីដែលគួរតែធ្វើយើងធ្វើអ្វីដែលមិនគួរធ្វើយើងធ្វើទៅបងប្អូនយើងទុកសិទ្ធិគាត់គាត់កំពុងតែកើតទុកបងប្អូនវិញណាព្រោះបាត់បង់ស្វាមីជាទីស្រឡាញ់មួយទាំងមូលបងប្អូនប្រិមិត្តបាទបាទបាត់បង់ស្វាមីមួយទាំងមូលជាទីស្រឡាញ់ខ្ញុំមិនមានអ្វីទៅបរិយាយហើយនឹងនិយាយច្រើនលើសពីនឹងទេដោយសារអីយើងដឹងហើយអារម្មណ៍នៃគ្រួសារបាត់បង់អាយុជីវិតមួយមួយមិនមែនលេងសើចទេបងប្អូនអញ្ចឹងបាទបាត់ពេលនេះគឺបាត់រហូតបន្សល់បានត្រឹមរូបថតមិនអាចវិលត្រឡប់មកវិញទេអញ្ចឹងយើងយល់អារម្មណ៍មួយនេះហើយពេលអញ្ចឹងយើងមិនអាចទៅសម្ភារឬសួរគាត់វែកញែកពីរឿងជីវិតគាត់បានទេបងប្អូនប្រិមិត្តណាហើយសូមអធិស្ឋានផងបងប្អូនសូមតាមដានទស្សនាបន្តទៀតបងប្អូនប្រិមិត្តបាទយើងមិនទាន់ដឹងយ៉ាងណាយ៉ាងណីមានអារម្មណ៍ថាខ្សឹបខ្សួនមែនតើសាច់ញាតិក្រុមគ្រួសារគាត់បានមកដល់ហើយទាំងជីដូនមួយនឹងអីអូនអើយសូមបន្តិចមកអូនអើយមកចូលកាមេរ៉ាកាមេរ៉ាគេបាយទៅនោះទេអូនអូនមិនដឹងមើលនិយាយថាអើយក្រុមគ្រួសារគាត់ឮថាពិបាកខ្សឹបខ្សោយខ្វះខាតណាស់មែនទេអូនដូចគេនិយាយចឹងគាត់ពិបាកខ្លាំងហ្នឹងហ្នឹងគាត់មានចាស់មានគាត់ហ្នឹងហ្នឹងបាទមានគាត់ហ្នឹងសិនចឹងអូនសុំជឿមកមុខតិចមកអូនសុំជឿមកមុខតិចមើលគាត់មានផ្ទះមើលអូនសុំមកតិចមកអូនខ្លាចអីអូនឥឡូវចេះឥឡូវបងប្អូនមិនហ៊ាននិយាយបងហ៊ាននិយាយបងត្រូវចំិចជាមួយគ្រួសារនេះសពដែរបងខ្ញុំសាច់ថ្លៃខ្ញុំត្រូវបងថ្លៃបាទបងថ្លៃបងមកខាងនេះតិចមកបងធ្វើមិនមកខ្ញុំអាចជួយមិនបងមានតែខុសអីបងគ្រាន់តែសំណុំនេះទៅបងបាទបងជួយមកខាងនេះបងជំរាបសួរបងមានឈ្មោះអីដែរបងមកសួរបងបងសួរណាបាទបាទបងសួរតើអើយបងថេនហ្នឹងតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋឯនៅលោកតកែអីហ្នឹងថាជីវភាពគ្រួសារគាត់ខ្វះខាតពិតមែនទេបងបាទខ្វះខាតច្រើនខ្លាំងមែនទែនបាទខ្លាំងមែនទែនដោយសារយើងមើលកូនហ្មងបងកូនគាត់ពេកភ្លោះរត់ឈឺរហូតស្រីឬប្រុសបងប្រុសទាំងពីរណាបាទបើយើងមើលពីឃើញទស្សនវិជ្ជានៅស្បែកជើងគាត់ចងខ្សែគោទាំងសងខាងអញ្ចឹងបងវាធ្វើឲ្យអារម្មណ៍ក្តុកក្តួលបងប្អូនប្រជាពលរដ្ឋនៅជុំនេះសូម្បីតែខ្ញុំអ្នកសារព័ត៌មានអ្នកមើលក្នុងការឡាយក៏លោកមានអារម្មណ៍ថាពិបាកទទួលយកសុខសួរខ្លាំងមែនទែនអញ្ចឹងគាត់មានចាស់សบายត្រឹមត្រូវទេបងគាត់មានតែផ្ទះគាត់នៅមួយម៉ែក្មេកហងៃនៅជាមួយម្ដាយក្មេកបាទបាទហើយម្ដាយក្មេកហ្នឹងធូរធារទេបងគាត់នៅសល់ដីតិចតួចគាត់កូនធ្វើវើធ្វើហ្នឹងដីមិនតិចតួចយើងចង់និយាយថាពីជីវភាពរបស់ម្នាក់ម្ដាយរបស់គាត់ហ្នឹងអីគាត់ធូរធារមានម៉ូតូមានអីឡានអីគេអត់ទេមានតែអសង្គ្រេកចាស់ដែរគាត់ជិះនេះហ្នឹងឯងអញ្ចឹងម៉ូតូជិះម៉ូតូរបស់ម្ដាយក្មេកទៀតបាទមានម៉ូតូគាត់ហ្នឹងទៅម្ដាយអីក្មេកអ្នកតិចទេអូអីមកធ្វើការងារឥឡូវទៅផ្ទះវិញជួបគ្រូអ្នកចារាចរបាត់បងអាយុជីវិតបាត់ហើយនឹងបងបាទយើងអាចបញ្ជាក់បានដោយសារគាត់តែឃើញស្បែកជើងបងគាត់តែឃើញស្បែកជើងចងខ្សែគោនឹងវាអណ້ອຍអត់ធម្មតាហើយឥឡូវបងបានតែឃើញមុខគាត់នៅណាបងអាចទៅមើលតិចមើលបងអាចទៅមើលតិចយីទៅមើលដែរបាទបាទបងអាចទៅមើលដែរបាទទៅមើលដែរអត់អីបងណែខ្លាចទេមិនអីទេបងប្អូនមុនមើលបាទអរគុណច្រើនបងណាបាទយើងមានការបញ្ជាក់ពីបងប្អូនចំនួនមួយវាសាច់ថ្លៃរបស់គាត់ហើយដែរគឺបងថេនគាត់មានការខ្វះខាតយកតាមែនតែនបងប្អូនដោយសារគាត់រស់នៅជាមួយម្ដាយក្មេកនឹងក៏មានការខ្វះខាតដែរហើយម៉ូតូអសង្គរេកញ្ចាស់មួយនេះគឺរបស់ម្ដាយក្មេកទៀតបាទមកធ្វើការលីអូសគេមួយថ្ងៃបានបងលីអូសមួយថ្ងៃបានប៉ុន្មានដឹងទេបងបងប្អូនយើងគាត់ឲ្យមកលីអូសមួយថ្ងៃបានប៉ុន្មានដឹងទេបង30,000ទេ30,000 40,000យ៉ាងច្រើនណាស់ណាទៅព្រើកម្លាំងពេញទាំងអស់ហ៎បាទទៅកោកតាមម៉ោងយប់ខោកធ្វើម៉ោងម៉ានបងម៉ោង1យប់ហាម៉ោង1យប់ដល់ម៉ោងម៉ានលោកពូម៉ោង2អាសៀលម៉ោង3វិញហ្នឹងបាទអូអញ្ចឹងសម្រាប់កម្មករលីអូសហ្នឹងតាំងចូលម៉ោងម៉ានលោកពូសុំចិត្តនេះមកខ្ញុំមិនដឹងនេះដែរប៉ុន្តែផាយជាល្បាក់ម៉ោង1ឯងគេចេញទៅហ៎ម៉ោង1ចេញទៅហ៎បាទគឺម៉ោង2 3រសៀលបានមកផ្ទះវិញបាទអូអញ្ចឹងយើងត្រូវច្រើនងងពូបាទច្រើនហើយ40,000ងងតបានហ្នឹងបងប្អូនប្រិយមិត្តអញ្ចឹងណាអស់សាច់អស់ឈាមហ្នឹង
ប៉ុន្តែធ្វើមិនអានឹងដោយសារអីអញ្ចឹងយើងខ្វះចំណេះដឹងទេណាបាទយើងមានកម្លាំងទៅព្រើអញ្ចឹងសូមផ្ដាំបញ្ញាដល់ក្មួយក្មួយទាំងអស់គ្នាដែលកំពុងតែសិក្សារៀនសូត្រផងមែនតើណាក្មួយបាទបើក្មួយក្មួយអត់ផងរៀនសូត្រគឺពិបាកការងារហើយបាទខំប្រឹងបាទហើយគ្នានេះតាមការបញ្ជាក់គ្នាក្រីក្រខ្វះខាតមែនតើបងប្អូនប្រិមត្តហើយបាទអានេះសំឡេងថ្ងៃទៅមិនអត់មានណាមើលទេលើសំឡេងអត់មាន control ផងណានេះលើខ្ញុំ control ហើយបាទអានោះហើយបងប្អូនប្រិមត្តបាទបង្កការភ្ញាក់ផ្អើលបងប្អូនប្រជាពលរដ្ឋយើងពេញនេះហើយបងប្អូនប្រិមត្តហើយបាទឥឡូវប្រពន្ធគាត់បានមកបងប្អូនប្រិមត្តប្រពន្ធរបស់គាត់អូយអូនអូនហើយឥឡូវយើងមានអីបានដឹកសាកសពទៅបងគោយន្តយន្តមកដែរហ៎បាទមិននេះនេះគោប្រពន្ធគាត់បងបងនេះប្រពន្ធគាត់អីបងនេះបាទបាទអូនហើយបងចូលរួមសោកស្ដាយផងអូនបាទបាទអូនបាទតែគុំមាននៅណែនៅមួយម៉ែទេបាទអញ្ចឹងដល់ពេលយើងពិបាកខ្វះខាតអញ្ចឹងសំបីតែបនសពក៏ពិបាកដែរចាពិបាកផងនឹងបងអើយខ្ញុំសំបីបាច់ទៅគ្មានគាត់មានពាក់ដែរសំបីតែបងគាត់ស្បែកជើងគាត់តែស្បែកជើងចងខ្សែគោអូនអញ្ចឹងអូនរងថ្ងៃនៅជាមួយឪពុកម្ដាយក្មេងយូរណាស់ម៉ែខ្ញុំមិនបកើតបាទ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 ម្ដាយបកើតប៉ុន្តែបងគាត់នៅមើលខាងអូនណាចាហើយឪពុកម្ដាយអូនក៏គាត់មានអ្នកធុរធារដែរគាត់ពិបាកដែរចាគាត់ពិបាកដែរអូអញ្ចឹងរងថ្ងៃប្តីអូនទៅធ្វើការលីអស់ឲ្យគេចាហើយអូនធ្វើអីដែរខ្ញុំនៅផ្ទះមើលកូនមើលកូនកូននៅទូចណាចាកូនអាយុប៉ុន្មានទេអូន4ឆ្នាំហើយ6ហ៎ចាកូនទៅដល់ស្រោមពុកមិញអូកូនឈឺទៀតចាអូយអូនអើយអូនទុកជន់ទុកហើយពេលនេះឥឡូវយើងធ្វើម៉េចឥឡូវនេះបងមានអីបងមានតែម្នាក់10000ចូលប៉ុនមិញដែរហ្នឹងហើយឥឡូវយើងមានអីដឹកទៅផ្ទះអូនឥឡូវខ្ញុំឲ្យចែក៏បើកូនយន់មកអញ្ចឹងហ៎ចែបើកូនយន់មកអូនណាចាអូអូនចាំមើលអានឹងបងតន់ហ៊ានសន្យាទេចាំមើលបងឲ្យស្អែកបងនិយាយជាមួយមេបងបានប្រហែលបងជួយតាមនឹងអូនណាបាទបាទអូនបាទអរគុណណាស់កាត់ចិត្តអូនណាធ្វើមកជិះឥឡូវបងដឹងទៀតហើយបងទូចទូចទៀតបងដឹងច្បាស់ណាគឺគាត់ពីឪទៅមានណាហួយស៊ីចាំទៀតលោកអើយបាទបាទណាស់ដៃណាស់ទៅក្មួយយោបាទណាអូនឥឡូវបើសិនជាប្តីស្លាប់ទៅមានណាហួយស៊ីចាំទៀតកូនទៅឈឺទៀតអូនអត់ងាយមិនប្តីខ្ញុំនឹងប្តីអូនល្អណាស់អូនណាចាបងគាត់តែឃើញតែស្បែកជើងក៏បងអណាធំណាស់អូនអើយបាទបាទថាក្នុងនាមជាប្តីខំធ្វើការងារដើម្បីគ្រួសារក៏ប៉ុន្តែតាមការបញ្ជាក់ហ្នឹងគាត់តែពីប្រជាពលរដ្ឋហើយនឹងអីបងប្តីសមត្ថតែកិច្ចថាគាត់ឌូម៉ូតូឲ្យខ្លួនឯងហ្នឹងជាពលរដ្ឋមានបឋមណាស់អូនណាចាអីក៏ប៉ុន្តែម៉ូតូឬតែអត់ភ្លើងទៀតអូនណាអត់មានភ្លើងទេបងអើយម៉ូតូចាំងកុំចាំងម៉ូតូគាត់ម៉ូតូគាត់តោះអត់ធំព្រះចាំងម៉ូតូហ្នឹងក៏មិនម៉ូតូខ្ញុំណាម៉ូតូពុកខ្ញុំទេម៉ូតូម៉ូតូខ្ចីពុកមកធ្វើការទៀតខ្ចីពុកគេយើងអត់មានទេហ្មងអត់មានទេអត់មានអីទៅមានតែខ្លួនខ្លួនទេហ្នឹងបាទអូនបាទបាទបាទអើបងប្អូនយើងមិនមានសធាតិចទួយអីដាក់តាមនោះខ្ញុំដាក់មិនបាន20000ទេម្នាក់10000បងប្អូនអើយបានថ្លៃកោយន់ថ្លៃអីគេបងប្អូនប្រពន្ធពេលនេះ2500បាទប្រពន្ធពេលនេះ2500បាទណាហើយយកតាមសធាបងប្អូនយកគិតទេបានបណ្ណាយកបណ្ណោបងមកថែមទៀតទេ
អូបងបាន 10,000 ទៀតបងប្អូនឯងបាន 10,000 ទៀតឯងណាអូយបងតការនឹងហើយនេះបងតការបងប្អូនក៏ចង់ឲ្យចឹងដែរហ្នឹងតែដល់ថ្នាក់ហ្នឹងទេហ្នឹងហើយបងប្អូនយើងមានសធាតិតិចតួចក្តីតិចក្តីខ្លាំងក្តីឯងបងដាក់ធុងទេបងណាបងប្អូនយើងមានតិចក្តីខ្លាំងក្តីតាមតណាណាណាបងប្អូនយើងណែណែចៃតណាបាត់ហើយចៃមិញនេះចៃនេះដាក់ចូលចៃចៃមើលបងប្អូនយើងមានតិចក្តីខ្លាំងក្តីដាក់មកបើមិនបាច់មិនដាច់ផឹកឡើងមិនបាច់កាទៀវមិនអីទេបាទបាទកាត់កាត់មើលបងប្អូនយើងពីណាមានតិចក្តីចាស់ក្តីផឹកឡើងបាយកាទៀវឲ្យបាយកកមួយថ្ងៃទៅបាយកាទៀវឲ្យបាយកកមួយថ្ងៃទៅបាទចាំបងឯងបាទបងប្អូនប្រិមិត្តឯងយើងធ្វើមកជួយបងប្អូនឲ្យតិចក្តីចាស់ក្តីជួយគ្នាទៅបាទបានបណ្ណាយកប៉ុណ្ណឹងបងប្អូនប្រិមិត្តបាទឥឡូវប្រពន្ធរបស់គាត់កំពុងតែបាទកំពុងតែពិបាកចិត្តហ្នឹងគិតមកជួយបងប្អូនខ្ញុំក៏មិនដឹងមានអីជួយទេមានតិចជួយខ្ញុំបងប្អូនអើឥឡូវគោយន្តគេយកម៉ានបងគោយន្តគេយកម៉ានអត់អីទេអញ្ចឹងអូបងបងស្រីត្រូវមិនមួយគាត់ដែរបងអូបងស្រីចិត្តធន់ណាអរគុណណាបងបាទបងបងប្រិមត្តទៅលើបងបងស្រីរត់តកែគាត់ចេញគោយន្តអូជួយទៀតបាទអូបងបងប្រិមត្តបាទលោកពូគាត់ជួយ 10,000 រៀលទៀតសម្រាប់បងប្អូនបងយកដាក់ក្នុងថងបាទអូជូនពូសុខភាពល្អសំណាងល្អបាទលោកពូផឹកឡើងមកកាទៀវទៅបាយកោទៅបាទដើម្បីទឹកចិត្តនឹងខ្ញុំយើងស្រឡាញ់គ្នាបងណាអរគុណណាអូយអរគុណណាបាទទឹកចិត្តបងប្អូនយើងអូបងប្អូនជួយថែមទៀតឲ្យយើងបានថាបងប្អូនយើងខ្មែរស្រឡាញ់ខ្មែរបងប្អូនយើងស្រឡាញ់គ្នាណាបងប្អូននៅភូមិតាពាំងអាស័យយើងជួយគ្នាណាបងប្អូនយើងបាទជួយគ្នាណាបាទជួយកាន់ជួយទប់គាត់អូនជួយទប់គាត់បងប្អូនយើងអរគុណណាដែលមានទឹកចិត្តជួយគ្នាបាទអូនអាចចូលកន្លែងណាឲ្យគាត់អង្គុយទៅអូនឲ្យកន្លែងណាគាត់អង្គុយទៅអូនកុំឲ្យគាត់ឈប់តែចូលទៅដួលទៅមានបញ្ហាទៀតឡើយអូនឲ្យគាត់អង្គុយទៅឲ្យគាត់អង្គុយទៅបាទឲ្យគាត់អង្គុយនឹងទៅអូនអង្គុយនឹងបាទសូមបញ្ជាក់ផងដែរបងប្អូនប្រិមិត្តករណីគ្រោះថ្នាក់ចរាចរណ៍ដែលដួលស្លាប់ទៅខ្លួនឯងនេះតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋនិងបងមន្ត្រីសមត្ថកិច្ចបានបញ្ជាក់ថាគាត់ជិះខ្លួនដួលឯងក៏យើងមិនដឹងយ៉ាងណាដែរនេះជាព័ត៌មានបឋមទេបងប្អូនប្រិមិត្តបាទហើយឥឡូវនេះប្រពន្ធរបស់គាត់បានមកដល់ហើយបងប្អូនប្រិមិត្តក៏ពុំតែយំសោកបោកខ្លួននៅសាបានប្តីនេះហើយរកស៊ីចិញ្ចឹមរាល់ថ្ងៃទៅធ្វើស៊ីឈ្នួលជាកម្មករលីសែងអស់ឲ្យគេបងប្អូនប្រិមិត្តបាទបើទៅកម្មករលីសែងអស់គេបានមួយថ្ងៃ2 30,000 ហ្នឹងដើម្បីចិញ្ចឹមគ្រួសារដល់ពេលឥឡូវប្តីស្លាប់បាត់បង់អាយុជីវិតទៀតតើឲ្យគាត់រំពឹងពីណាបងប្អូនប្រិមិត្តបាទហើយម៉ូតូអសង្គរៈកញ្ចាស់ហ្នឹងគឺខ្ចីឪពុកក្មេកមកឈើការទៀតបាទហើយកូននឹងតំដោះសរោងផងមិញទៀតកូននឹងបាទកូនដោះសរោងផងមិញទៀតបងប្អូនប្រិមត្តហើយអើយវាកំសត់កំសត់យ៉ាងនេះវៃអឺឥឡូវយើងអត់ធូកយើងជឿគាត់ទៅឬយើងហៅអាចារ្យមកសិនបងអាចារ្យខ្ញុំថាអាចារ្យមកឥឡូវចេះឥឡូវបងចង់និយាយបងប្រាក់អើយបងខាងណាឲ្យគាត់ទៅឲ្យលុយគាត់ឬមួយប៉ុណ្ណាឥឡូវបងប្អូនយើងខាងណាបងពួកម៉ាក់គាត់មិញបងណាពួកម៉ាក់គាត់ជួយអញ្ជើញអាចារ្យតិចមកបងណាបងយកម៉ូតូតាំងណាម៉ូតូណាអូបងឲ្យគាត់ទៅបងជួយអាចារ្យតិចមកចាំបងបងស្រីគាត់ជូនបច្ច័យអាចារ្យបងកុំភ័យកុំភ័យនឹងឲ្យពួកម៉ាក់គាត់មកជួយលើកតិចមកបងយើងមានកាវាស់វែងទៀតទេបងប្អូនប្រិមត្តបាទបាទបាទ
បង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 កាន់គាត់មានអីតាគេនៅមានអីតាគេនៅអត់ដឹងដល់សញ្ញាគាត់ហើយហើយខ្ញុំមិនដឹងដល់ទៅគាត់ដាក់ជួយគាត់តាមតាមគាត់ពីអរយន្តណាបានហៅនៅគោយន្តហៅនៅបងអូអញ្ចឹងហ៎បើសិនជាអត់មានបងមន្ត្រីសមត្ថកិច្ចគាត់ចាត់ចែងអញ្ចឹងបងហ៎នេះបាទបើអត់មានខ្ញុំដាក់ឡានបលីខ្ញុំឲ្យអញ្ចឹងឡានបលីទៅរយម៉ោងទៅបងមិនគួរជឿនេះទៀតបងបងឥឡូវបងស្អីឥឡូវប្រាប់អញ្ជើញប្រាប់បងមន្ត្រីសមត្ថកិច្ចបងសុំឡានយើងទៅមកទៅគួរជឿនវិញឆ្ងាយហ៎នោះតាបងមិនជឿចាំឥឡូវកាទៀលយើងដាក់ក្រានលើគាត់សិនឯងមិនលើកឡើងទៅមកហ៎បាទបាទបាទអើចាំយើងសួរកាទេឥឡូវយើងសួរមន្ត្រីសមត្ថកិច្ចសិនបងជុកបងអូនអត់ធុកអត់ធុកបានប៉ុន្តែរឿងលើសពលើអីយើងសួរមន្ត្រីសមត្ថកិច្ចសិនយើងធ្វើតាមផ្លូវច្បាប់ណាបើកុំឲ្យខុសកុំឲ្យខុសទាំងហ្នឹងបងប្អូនមិត្តបាទដូចយ៉ាងណាយ៉ាងណាយើងនេះណាឥឡូវអាចារ្យមកសោតឲ្យហ្នឹងហើយហ្នឹងហើយណាឥឡូវអូនឯងអត់ធុកចង់អត់ធុកនិយាយអីក៏អត់ធុកនេះទៅណាទប់អារម្មណ៍ស្មារតីអូនធ្វើមិនទេបងគាត់បងក៏ខូចបាត់ទៅហើយណាយើងវាអញ្ចឹងណាជីវិតវាបាក់ណាចាឯងមើលនៅក្នុងផ្ទះបាក់លុយហ្នឹងគាត់ថ្ងៃហ្នឹងទៅបើកលុយទេចាបាក់លុយធ្វើបាក់លុយពូអូហើយបើកលុយបានយកទៅឲ្យខាងប្រពន្ធនៅលុយនេះអត់ទាន់ទៅដល់បានទៅដល់អញ្ចឹងនៅកប៉ៅមានអត់មានលុយអញ្ចឹងលុយជាង100,000ណាបើកលុយជាង100,000ណាលុយវាបាក់3 72,000ក្នុងកប៉ៅគាត់អញ្ចឹងសួរសួរបងលោកមនីថាលុយនៅកប៉ៅជាង20,000ណាគេឆែកហើយអត់មានចាក់ស៊ីម៉ាំងគេឆែកមិនត្រូវគេឆែកយកហើយវាអត់មានលុយទៅបាក់ពូវាទុកឲ្យប្រពន្ធវាអញ្ចឹងវាមកយើងសួរមន្ត្រីសមត្ថកិច្ចមើលថាលុយតាមការបញ្ជាក់វាឲ្យតកែហ្នឹងឲ្យតកែប្រុសតកែស្រីគាត់ប្រាប់ថាលុយបើកបានប្រមាណបងឲ្យច្បាស់ប្រហែលប្រមាណបង5 100,000ទេខ្ញុំមិនដឹងថាប្រមាណទេប៉ុន្តែបើកលុយមកវាចែកគ្នា5ថ្ងៃបានទៅរួចខ្ញុំមិនឃើញថាឡានខ្ញុំឈប់ត្រមាក់អញ្ចឹងខ្ញុំថាបើកលុយឲ្យទៅដើម្បីគ្នាអត់មានអីចាយអញ្ចឹងបានបងបានជុំជាង100,000ទេបងនេះមិនដឹងថាម៉ានទេពូផែប៉ុណ្ណឹងផែ20,000ទៅ100,000ជាងហ្នឹងបាទបាទបាទ100,000ជាងបងធ្វើការមួយដែរមើលបងបងសុំសុំបន្តិចមកបងថាខែវាចាក់ជើងបងបងឈ្មោះឲ្យដែរបងសុំនីសុំនីគាត់អើយបងថែទៅមិនមួយបងលើកអស់មួយខ្ញុំអញ្ចឹងហ៎ហើយលុយបើប្រាក់ខែមកបានម្នាក់ប៉ុន្មានចែកគ្នាបងទាំងអស់ម្នាក់40,000ម្នាក់40,000បងណាហើយយើងចែកផ្លូវគ្នាមកចែកខ្លួនទៅបាទយើងគាត់បែកយើងចែកផ្លូវគ្នាប្រហែលម៉ោងប៉ុន្មានទេបងគាត់ឡើងទៅយកកលេថងនៅនេះគាត់យកកលេថងបាទយកកលេថងដើម្បីអីបងដើម្បីអីជូនគ្នាគាត់ទៅយកកលេថងអូជូនគឺមិត្តភក្តិទៅយកកលេថងហើយគាត់បងមកផ្ទះម្នាក់ឯងវិញបាទឥឡូវមកជួបគ្រូថ្នាក់នៅនឹងទៅបាទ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 អរគុណណាស់បងអរគុណណាស់បងបាទបាទបងប្អូនប្រិមិត្តបាទគាត់ទៅបញ្ជាក់ហើយគឺក្នុងកប៉ៅរបស់អើយបងប្រុសនេះអញ្ចឹងបែកមកបងចែកលុយគ្នាបានម្នាក់40,000ណាបាទ40,000បងប្អូនប្រិមិត្តបាទយើងមិនទាន់ដឹងថាលុយគាត់នៅមិននៅយ៉ាងណាទេបងប្អូនចាំមើលយើងចាំមើលសួរបងមន្ត្រីសមត្ថកិច្ចមើលថាឃើញលុយឃើញកាក់គាត់40,000នឹងអត់ចឹងណាបងប្អូន40,000លោកនេះ40,000ហេយើងអត់ទាន់ច្បាស់ចាំមើលសួរបងមន្ត្រីសមត្ថកិច្ចមើលទៅលុយនៅទេអូលុយកប៉ៅមើលប្រពន្ធគាត់ដកមើលមើលអត់ណាចាំមើលតិចមើលអូនណាណាសាច់ញាតិមើលមើលមើលកប៉ៅប្តីមើលអីមើលយើងមិនតែចង់បានលុយអីទេគាត់ឲ្យដឹងអញ្ចឹងណាបាទបាទកាន់កាមេរ៉ាមួយអត់បាទកាន់កាន់កាន់កំបាយទៅដាក់នេះចូលឲ្យមកវិញហ៎ខ្ញុំតិចដាក់ចំមកមកប្រិមិត្តបាទឥឡូវប្រពន្ធមកគាត់លូកប៉ៅឲ្យប្តីមើលដើម្បីឲ្យតាមានលុយមានកាក់យ៉ាងណាយ៉ាងណីបងប្អូនប្រិមិត្តបាទបាទហើយមើលឲ្យប្រពន្ធមើលទៅអូនអូន
បងបងមិញយើងមើលកប៉ាល់គាត់មានសល់លុយសល់កតសញ្ញាបានទេបងមានតែលុយអូមានតែលុយទេបងលុយសល់កប៉ាល់ហ៎បងមើលបងសល់ដកឲ្យប្រពន្ធគាត់តិចទៅបងឲ្យគាត់ចឹងហ៎ចាំយ៉ាងដល់ទៀតបងណាបាទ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 ឥឡូវយើងសម្រាប់ថាដាក់ឡានតាមរយៈឲ្យឡានបងមន្ត្រីសមត្ថកិច្ចក៏ដាក់តាមណាបងឡានប៉ូលីសជូនយកទៅជូនសពយកទៅផ្ទះជូនបាទបាទបងប្អូនប្រិយមិត្តឥឡូវនេះអើយតាមការបញ្ជាក់ពីបងមន្ត្រីសមត្ថកិច្ចសាកសពនេះត្រូវដាក់តាមឡានរបស់ខាងមន្ត្រីសមត្ថកិច្ចយើងជូនទៅដល់ផ្ទះបងប្អូនប្រិយមិត្តណាអរគុណបាទនគរបាលចរាចរណ៍ផ្លូវគោកយើងដែលនៅតំបន់រស័យនេះអរគុណណាបងមន្ត្រីសមត្ថកិច្ចបាទដែលមកខ្នះខ្នាយតាំងពីវេលាតាំងពីដំបូងមកបំផុតបាទឆែកមើលកប៉ៅឆែកយកអត្តសញ្ញាណប័ណ្ណអីវាអត់មានទេអញ្ចឹងណាបាទយើងខំមកតាំងពីកំពង់ចាមដើម្បីឡាយចែកជូនបងប្អូនយើងឲ្យបានជាព័ត៌មានឥឡូវនេះបានសាច់ញាតិរបស់គាត់ហើយបាទបងប្អូនប្រិមត្តឥឡូវយើងកំពុងធ្វើការរៀបចំទៅឡានយើងមកនៅបងឡាញ់បាទបាទបាទអូបងមើលបងបងអើយបងសុំធ្វើបទសម្ភាសន៍តិចមើលបងបាទបាទលោកនេះមានដាក់កាមេរ៉ាជាមួយបងតិចមើលបាទមេមើលហេសុំបន្តិចទៅក្នុងនាមបងជាមន្ត្រីបាទមេខាងណាបងមេខាងណាអញ្ចឹងហ៎អេគាត់តែចង់ឲ្យបងចេះគាត់យើងចង់ណែនាំប្រជាពលរដ្ឋយើងបើកបងមានការប្រុងប្រយ័ត្នវាមិនអត់ខុសឆ្គងទេក្នុងនាមបងជាមន្ត្រីបងល្អតែបងនិយាយចឹងបងល្អវិញទេអាបងធ្វើចឹងទៅយើងនេះថាបាទបងនិយាយមួយម៉ាត់ទៅបងធ្វើខ្លាចអីបាទបងបងធំមេគ្រប់មេយើងនេះទៅយើងអីសុំឲ្យបងអីផ្ដាល់បទសម្ភារបន្តិចមើលសុំឲ្យប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នក្នុងការបើកបងចឹងតិចទេបងសុំបន្តិចមកបងឡាញ់មកពីនេះបងបន្តិចមកបងធ្វើចឹងបងល្អវិញដើម្បីប្រជាពលរដ្ឋឲ្យលោកយល់ដឹងចឹងណាបាទបងប្អូនប្រិយមិត្តបាទវាមិញងាពាក់មួកឥឡូវដោះមួកឃើញមេបាទជំរាបសួរបងបាទអរគុណបងបងមានឈ្មោះដែរបងខ្ញុំម៉ៅណារីបងម៉ៅណារីគូនាទីដែរទៀតនាយប៉ោះនាយប៉ោះបងណារកា5បាទរកា5បងណាបាទឥឡូវនេះឲ្យករណីគ្រោះថ្នាក់ចរាចរណ៍តាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋយើងហើយអ្នកនៅដែលថានៅទីនេះគាត់ថាបងប្រុសថេនេះដួលម៉ូតូដោយខ្លួនឯងចឹងបងណាបាទហើយអញ្ចឹងនៅក្នុងនាមបងជានាយប៉ោះនៅទីនេះហើយក្នុងនាមបងដូចជាអាណាព្យាបាលមួយបងណាបងមានអីសំណពររបស់បងប្អូនប្រជាពលរដ្ឋយើងឲ្យមានការប្រុងប្រយ័ត្នក្នុងការបើកបងអស់អោហើយឲ្យគ្រប់ច្បាប់ចរាចរណ៍បែបណាដែរទៀតបាទខ្ញុំសំណពរដល់ប្រជាពលរដ្ឋទាំងអស់ទូទៅថាឲ្យទី1គ្រប់ច្បាប់ចរាចរណ៍បាទបងបាទទី2ហាមបើកបងក្នុងពេលសវឹងបាទបងបាទហើយទី3កុំប្រើល្បឿនហួសកំណត់បាទបងបាទហើយសូមឲ្យពាក់មួកសុវត្ថិភាពផងបាទបាទពេលខ្លះមួកនឹងមានប្រយោជន៍សំខាន់ណាស់ខ្លាំងណាស់បាទបងបានជឿបាទដូចតួយ៉ាងដូចជាសពនេះបើមានមួកអាចនឹងមាននៅអាយុជីវិតបានបាទបងបាទបាទអញ្ចឹងគ្រាន់តែសូមប្រាប់ផ្ញើដល់បងប្អូនជាពលរដ្ឋទាំងអស់ហេសូមបើកបោឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាអរគុណតែប៉ុណ្្នឹងបាទអរគុណច្រើនណាស់បងបាទអរគុណដែលបងបានផ្ដល់បទសម្ភាសជូនបងប្អូនបងណាបាទអរគុណណាស់បងប្អូនប្រិមិត្តបងប្រុសបានផ្ដល់បទសម្ភាសយ៉ាងក្បោះក្បាយជូនអង្គភាពសាព័ត៌មានយើងបងប្រុសនាយប៉ោះបាទគឺគាត់សូមសំណូមពរឲ្យបងប្អូនប្រជាពលរដ្ឋយើងបើកបោដែលគ្រប់ច្បាប់ចរាចរណ៍បាទបើកបោកុំឲ្យល្បឿនលឿនពេកពាក់មួកសុវត្ថិភាពបងប្អូនប្រិមិត្តណាបាទឥឡូវនេះអើយសាកសពកំពុងតែត្រូវបានឡានមន្ត្រីសមត្ថកិច្ចលោកកំពុងតែរៀបចំដឹកទៅតាមឡានមន្ត្រីសមត្ថកិច្ចទៅផ្ទះនេះសពឲ្យបងប្អូនមិត្តបាទសូមបងប្អូនទាំងអស់គ្នាជួយឡាជួយ share ផងដើម្បីបានជាព័ត៌មានព្រោះអីបងប្អូនប្រិមិត្តគ្រួសាររបស់គាត់ក្រខ្វះខាតមែនទែនបងប្អូនប្រិមិត្តបាទយើងបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនមិត្តខ្ញុំនឹងយកស្បែកជើងឲ្យនេះសពឲ្យបងប្អូនមើលម្ដងទៀតខាច់បងប្អូនចូលមកខាងក្រោយអើយគាត់អីអត់បានដឹងបងប្អូនប្រិមិត្តនេះបាទបងប្អូនប្រិមិត្តបាទនេះស្បែកជើងបងប្អូនប្រិមិត្តបាទខ្លាចបាទបងប្អូនអត់ដឹងនេះស្បែកជើងបងប្អូនស្បែកជើងមកថេនេះគាត់ខំធ្វើការងារដើម្បីជីវភាពគ្រួសារ
សំបីតែស្បែកជើងថ្មីគាត់មិនហ៊ានទិញទេបងប្អូនគាត់តែឃើញស្បែកជើងក៏ខោចចិត្តដែរបងប្អូនឃើញតែស្បែកជើងក៏ខោចចិត្តដែរតែយើងអើយគិតមើលសម័យមើលបងប្អូនស្បែកជើងនេះបងប្អូនបាទហើយគ្រូសាគាត់ខ្វះខាតមែនទែនបងប្អូនហើយបាទហើយកូនឈឺទំដោះសរោមទៀតបងប្អូនប្រិមិត្តបាទឥឡូវនេះបាទបងយកស្បែកជើងគាត់ទៅផងបងបាទណ៎អាចារ្យប្រភពសិនបងណែបាទបាទយើងធ្វើតាមអីប្រពៃណីបងណែបាទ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 បងបងបងបាទឥឡូវសុំសុំចាំអាចារ្យមកបន្តិចគាត់មកប្រភពបន្តិចបានទេបងទៅយើងសុំចាំបន្តិចបងណែសុំចាំតិចទៅបងប្លែងបាទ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 បងបាទអញ្ចឹងបងប្អូនយើងមានជើងអាចារ្យមកឲ្យតើបងអីបាទបាទហៅមកយាយអាចារ្យហើយអាចារ្យហើយមិនមានអ្នកទៅហៅបងមកអត់ទេអានទីណាទៅហៅទៅណាមកអាចារ្យចិត្តទីណាចិត្តនៅប្រទេសអាថៃហ្នឹងគាត់ហៅណាស់ហើយហៅទៅហៅហើយទៅគាត់អញ្ចឹងពីណាគេទៅបើកម៉ូតូទៅហៅមិញហ្នឹងហៅបងមកបងទៅទៅឥឡូវឥឡូវចង់សួរឥឡូវចេះឥឡូវសួរសាច់ញាតិរបស់គាត់គាត់ចង់យកទៅឥឡូវឬក៏ចាំព្រោះភូមិសិនព្រោះភូមិចាំសិនហ៎បើថាបើចង់ព្រោះភូមិចាំគោយន្តរបស់យើងបើហ្នឹងហើយបើចាំព្រោះបើចាំព្រោះភូមិចាំគោយន្តរបស់យើងអាមិនលើឥឡូវខ្ញុំអត់ដឹងទេស្រាប់តែអើយបងស្រីជានេះទេឥឡូវអូនឥឡូវអើយបើយើងដាក់តាមឡាននេះយើងអត់បានប្រោះព្រំទេបើដាក់តាមគោយន្តយើងបានប្រោះព្រំឥឡូវបងចាំឬក៏មិនបងភាសាគ្នាអីយ៉ាអញធ្វើតាមចិត្តអូនឯងទៅចាយអត់អីយ៉ាចាំចាយចាត់ចែងឲ្យលុយកាក់គាត់តែចេញចាត់ចែងទេអូនមិនភ័យទេរឿងខ្លាចគោយន្ត4 5 10 10000ក៏គាត់ឲ្យដែរគឺតែចិត្តអូនទេទី1អាហ្នឹងបងមិនហ៊ានណាទេណាចិត្តណាសម្រាប់ចិត្តខ្ញុំសិនចង់អូនអញចង់មុនលោកមកព្រោះខ្ញុំគាត់តែអាចារ្យប្រភពមិនបានចាគាត់តែអាចារ្យគាត់ព្រោះខ្ញុំតិចទៅបានហើយចាឥឡូវយើងចាំទេណាបន្តគោយន្តបងហៅហើយនៅមិញគោយន្តអញយើងមកដល់ឥឡូវតាមបងទៅសមាធិទៅយើងធ្លាប់ជំនាញហ្នឹងយើងយកសពទៅហើយស្អែកតែមកព្រោះភូមិបានទេក៏មិនមានអីខុសបងវាអត់មានអីខុសទេអាហ្នឹងវាអាស្រ័យលើការយល់ឃើញរបស់យើងទេបាទបាទបងបាទបាទបាទឥឡូវស្អែកហ៎ឥឡូវគាត់សម្រាប់ឲ្យយកទៅហ្មងបងប្អូនប្រិមិត្តគាត់សម្រាប់យកទៅហ្មងទៅបងបាទបងប្អូនប្រិមិត្តឥឡូវនេះគាត់អើយសម្រាប់ថាយកទៅផ្ទះនៃបនសពឲ្យបងប្អូនប្រិមិត្តណាបាទយកទៅផ្ទះរបស់សពហើយយើងប្រោះព្រំចាំស្អែកចាំប្រោះព្រំក៏បានដែរតាមការបញ្ជាក់ឥឡូវប្រពន្ធគាត់កំពុងតែយំសោកមែនទេដោយសារបាត់បង់សមាជិកគ្រួសារប្តីជាទីស្រឡាញ់ប្តីជាមេគ្រួសារដែលចិញ្ចឹមប្រពន្ធចិញ្ចឹមកូនរាល់ថ្ងៃឥឡូវបាត់បង់អាយុជីវិតហើយបងប្អូនជីវិតមិនដឹងថាឲ្យគាត់រំពឹងអីយំបោកខ្លួនហើយបងប្អូនយើងអង្គភាពសារព័ត៌មានបវត្តិ TV Online Plus News រួមជាមួយ SBO Hot News មានតការចូលរួមរំលែកទុក្ខនិងសោកស្ដាយបាទមានតថាវការទីទួចបាទជាមួយលោកមនីម្នាក់10000ដើម្បីចូលជាបច្ច័យឯងបងប្អូនអញ្ចឹងសូមបងប្អូនទាំងគ្នាបើកបរដើម្បីការប្រុងប្រយ័ត្នគ្រប់ច្បាប់ចរាចរណ៍គឺខ្លាញ់អាយុជីវិតខ្លួនឯងបងប្អូនប្រិមិត្តបាទឥឡូវនេះខ្ញុំនឹងសួរលោកនេះយើងទៅដល់កន្លែងដល់ផ្ទះគាត់ឬមួយយ៉ាងណាលោកនេះបាទបាទបាទបងប្អូនប្រិមិត្តហើយអាណិតគាត់មែនទែនបងប្អូនឥឡូវសាកសពឥឡូវត្រូវដឹកតាមរថយន្តរបស់ប៉ូលីសទៅផ្ទះឲ្យបងប្អូនប្រិមិត្តនៅចិត្តនេះដែរទេបាទអូបងប្អូនមិនបើដូចដាច់កូនដៃទេបងឯងកូនដៃដូចដាច់ទេបាទអូអរគុណច្រើនអាយុវែងចាអរគុណច្រើនបាទបាទអរគុណច្រើនហេចែកតែសុំតក់មួយមកឥឡូវបងប្អូនពលរដ្ឋឥឡូវឲ្យ
បងប្អូនខាងណាឡើងទៅជាមួយគាត់តិចទៅបងប្អូនមិត្តភក្តិនេះប្រពន្ធគាត់ម្នាក់ឯងហ្នឹងគាត់ឡើងទៅអ្នកនៅចិត្តផ្ទះគាត់អញ្ចឹងហ៎ចិត្តដូនមួយគាត់បងបាទបាទបណ្ណឡើងឡើងឥឡូវបណ្ណឡើងបាទមកបងប្អូនយើងកំស្រឡាញ់គ្នាពេលផឹកណាដល់ពេលគ្នាមានគ្រូអីទេអញ្ចឹងអត់កើតទេថាពាកទៅទៅសមភាពជួយទៅជមភាពបាទម៉ូតូម៉ូតូនៅនោះបាទម៉ូតូយកបានម៉ូតូខ្ញុំជិះម៉ូតូទៅខាងម៉ូតូបើតាមកើតទេមិនចៃបាត់ទ្វារអីអីអញ្ចឹងបងប្អូនយើងអាពេលផឹកគ្នាច្រើនណាស់អាពេលអញ្ចឹងចង់និយាយទៅវិញរបស់យោហ៎ហ៎ខ្ញុំថាគឺមិត្តភក្តិមិត្តភួយណាបាទបងប្អូនមានម៉ូតូខ្ញុំនិយាយបាត់បាត់បាទហើយម៉ូតូអាសង្គ្រេនឹងមន្ត្រីយកទៅខាងណាបងម៉ូតូអាសង្គ្រេគាត់នឹងវាវាមិនដឹងម៉ូតូទៀតអូនណាអូនណាអូនណាជីតាផ្ទះកើតទៅអូនចៃសិនមកណែបាទអូនបាទបាទបាទឥឡូវបងប្អូនប្រិមិត្តឥឡូវនេះអើយយើងអើយម៉ូតូទៅបងប្អូនសម្រាប់គេថាចាំកេតសិនបងប្អូនប្រិមិត្តបាទឥឡូវជួបជាមួយបងតិចបាទជំរាបសួរបងជំរាបសួរបងបងអើយមានឈ្មោះដែរបងខ្ញុំវរៈសេនីយ៍តូគង្គសៃហងអធិការរងទទួលចរាចរណ៍ស្រុកត្បូងឃ្មុំបូស្នងការឋានកបាខេត្តត្បូងឃ្មុំបាទបងបាទឥឡូវករណីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងតាមការបញ្ជាក់ហ្នឹងគឺគាត់ដួលស្លាប់ដោយខ្លួនឯងមែនទេបងបាទបាទបាទគាត់ដួលស្លាប់ដោយខ្លួនឯងអូហើយពីមុនដំបូងយើងថាអត់ដឹងសាច់ញាតិទេឥឡូវដឹងហើយបងណាបាទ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 ក្នុងនាមបងជាមន្ត្រីសមត្ថកិច្ចដាក់ដំណឹងមកខេត្តយើងនេះដែរនៅក្នុងភូមិឃុំយើងនេះបងណាបាទបងមានអ្វីសំណពររបស់បងប្រជាពលរដ្ឋឲ្យលោកមានការទទួលទានជីវយ៉ាងណាដែរមានការប្រុងប្រយ័ត្នមិនដែរបាទបាទទី1គឺគោរពច្បាប់ចរាចរណ៍ហើយនឹងការបើកបរត្រូវមានការយល់អធិស្ឋានគ្នាមានក្រមសីលធម៌បាទបងបាទបាទសម្រាប់ការបើកបរបាទបងបាទហើយកុំបើកបរក្នុងសាធារណៈញៀនឬក៏ស្រវឹងបាទហើយនឹងការងហួយគេងសូមជៀសវាងបាទបាទបាទហើយយើងស្រឡាញ់យើងគ្រប់ច្បាប់ចរាចរណ៍គឺស្រឡាញ់ជីវិតអាយុជីវិតខ្លួនឯងចឹងបងអរគុណបាទបាទត្រឹមត្រូវបាទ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 អរគុណណាស់បងដែលបានផ្ដល់បទសភាជូនបងអ្នកក្បោះក្បាយបាទអរគុណណាស់បងបាទនេះហើយបងប្អូនពីជីវិតបាទបាទបាទឥឡូវនេះបងប្អូនពលជីវិតដែលសាកសពក៏ត្រូវឲ្យបញ្ជូនតាមរថយន្តរបស់អីមន្ត្រីសមត្ថកិច្ចចរាចរណ៍អើយជើងគោកនៅក្នុងអីទឹកដីនេះផងដែរបាទឥឡូវសុំសុំថយនេះបងប្អូនគៀកភ្លើងវិញទៅចង់វល់ខ្ញុំចង់វល់អូនបាទបាទឥឡូវបងប្អូនប្រិយមិត្តបានទទួលជ្រៀនជ្រាបហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះបានការបញ្ជាក់ពីបងវរៈសនីត្រៃយ៉ាងហ្នឹងបាទគឺបងថេនគាត់ដួលតែខ្លួនឯងបងប្អូនប្រិមិត្តណាបណ្ដាលបាត់បង់អាយុជីវិតហើយហើយគ្រួសាររបស់បងថេនហ្នឹងគឺគាត់ឲ្យមានប្រពន្ធនិងកូន2កូនព្រោះប្រុសបាទជីវភាពគ្រួសារគាត់ខ្វះខាតមែនទែនបងប្អូនប្រិមិត្តរោមួយថ្ងៃហូបមួយថ្ងៃឥឡូវនេះប្តីបានជួបគ្រោះថ្នាក់ចរាចរណ៍បាត់បង់អាយុជីវិតហើយហើយប្រពន្ធគាត់ថាឲ្យគាត់រំពឹងអីរាល់ថ្ងៃបានរស់រសារប្តីហ្នឹងហើយបងប្អូនប្រិមិត្តណាហើយសំបីតែប្តីហ្នឹងបងប្អូនមើលសភាពពីជីវិតពិតសំបីតែស្បែកជើងពត់ពាក់ឡើងសឹកអស់ហើយចងខ្សែគោទៀតយើងគាត់តែឃើញហ្នឹងយើងវារន្ធត់ចិត្តណាស់ហើយបងប្អូនបាទឥឡូវបងប្អូនលោកបានទទួលទានជាបច្បាស់ហើយវាករណីដួលស្លាប់ដោយខ្លួនឯងនេះឥឡូវសាច់ញាតិក៏បានមកដល់ដែរបងប្អូនប្រិមិត្តបាទមកគ្នា3នាក់ចូលម្នាក់20000 60000អូបងប្អូនប្រិមិត្តបាទអើយបងមន្ត្រីចរាចរណ៍ដែលស្ថិតនៅលោកនេះភ្លេចភូមិអីឃុំអីបាទបាទលោកអធិការស្រុកត្បូងឃ្មុំបាទបានចូលជាបច្ច័យម្នាក់20000រៀល20000រៀលបាទ
បានប្រហែលមិញបាទចិត្ត100,000ដែរបងប្អូនមើលអរគុណណាបងអធិការនៅខេត្តត្បូងឃ្មុំយើងនេះបាទដែលបានទៅចូលជាបច្ច័យសម្រាប់គ្រួសារនេះសពឲ្យបងថេនបងប្អូនប្រិមិត្តបាទខ្ញុំតែនិយាយយូរនិយាយចង់មកម៉ៅទៅពេលនិយាយចង់ភ្លេចឃុំវិញឃុំអស់បងប្អូនខ្ញុំគេជេរតែរឿងភូមិឃុំឯងបងប្អូនវល់មកតែនិយាយយូរអាលោកនេះបាទអធិបាយនេះបាទសូមបញ្ជាក់ប្រិយមិត្តថាទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅក្នុងមុខត្រពាំងវិទ្យាល័យត្រពាំងរស័យតែម្ដងដែលស្ថិតនៅក្នុងភូមិត្រពាំងរស័យឃុំរកា5ស្រុកត្បូងឃ្មុំនៅខេត្តត្បូងឃ្មុំហើយករណីក្នុងចរាចរណ៍នេះគឺបណ្ដាលដោយខ្លួនឯងប្រិយមិត្តគឺគាត់ជិះម៉ូតូហ្នឹងគឺដួលដោយខ្លួនឯងទេប្រិយមិត្តបានរហូតឈានដល់ការបាត់បង់អាយុជីវិតហើយសាកសពហ្នឹងគឺបងសមត្ថកិច្ចក៏ដូចជាប្រជាពលរដ្ឋដាក់តាមឡានសំយងដើម្បីយកទៅធ្វើបន្តទៅតាមនីតិវិធីបែបប្របីនេះហើយប្រិមិត្តហើយសូមបងប្អូនយើងដែលកំពុងតាមដានទស្សនាយុសាបន្តហើយក៏ជាការចូលរួមរំលែកទៅទុកទាំងអស់គ្នាជាមួយនឹងគ្រួសារសពនៃបងថេនដែលអាយុជាង20ឆ្នាំទេហើយក៏ជាគ្រួសារមួយក្រីក្រផងដែរនៅក្នុងភូមិឃុំនេះប្រិមិត្តណាព្រោះគាត់តាមការបញ្ជាក់ពីលោកតកែហ្នឹងគឺគាត់ជាកម្មករលីផ្សេងនៅអស់នៅក្នុងការងារអស់មួយកន្លែងបាទសូមបីតែស្បែកជើងតាមការបញ្ជាក់ក៏ដូចយើងឃើញជាក់ស្ដែងនៅក្នុងការផ្សាយផ្ទាល់នេះគឺគាត់ស្បែកជើងគាត់ចងខ្សែកោប្រហែលអាកន្លែងជំពីមគឺពេលដាច់គឺគេចងខ្សែកោបាទអញ្ចឹងសូមបាទស្បែកជើងមួយគូនេះអាចបញ្ជាក់អំពីស្ថានភាពក៏ដូចជាភាពក្រីក្រនៅក្នុងគ្រួសារគាត់ច្បាស់ណាបើអ្នកមានអ្នកខ្លះស្បែកជើង34 5គូអីវិញក៏ប៉ុន្តែសូមបីតែមួយគូហ្នឹងក៏ចងខ្សែដែរប្រិមិត្តនេះតាមការបញ្ជាក់ហើយយើងនិយាយនេះមិនមែនជាការមួយសម្ដែងទេប្រិមិត្តទិដ្ឋភាពជាក់ស្ដែងបងប្អូនយើងបានឃើញក៏ដូចជាការទស្សនាផ្ទាល់តាមរយៈបណ្ដាញអង្គភាពទាំងពីរដែលកំពុងតែផ្សាយផ្ទាល់ហើយប្រជាប្រដ្ឋនេះក៏ឃើញច្បាស់ដែរថាគាត់ជាជនក្រីក្រមិនមែនបាទហើយតាមការបញ្ជាក់របស់លោកតកែគឺគាត់ជាកម្មករលីសាច់អស់ទៀតបាទហើយថ្ងៃនេះបញ្ជាក់របស់លោកតកែថាគាត់បើកលុយបាទមកដើម្បីមកផ្ទះបាទយកទៅជួនប្រពន្ធបាទតែមិនទាន់មកដល់ផងក៏ជួបអបតិវៈហេតុនៅមុខវិទ្យាល័យត្រពាំងរស្មីបាទភូមិត្រពាំងរស្មីឃុំរកា5ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទបនបាត់បងអាយុជីវិតនៅទីតាំងនេះតែម្ដងវិញណាបាទហើយសូមបងប្អូនយើងដែលកំពុងតាមដានទស្សនាមេតាបើកបរដោយការប្រុងប្រយ័ត្ននិងទទួលខុសត្រូវបាទតាមការផ្សាយជាច្រើនសារជាច្រើនលើកក៏បានផ្ដាំផ្ញើជូនបងប្អូនថាបើកបរកុំវ៉ាចែងបើកបរក្នុងសភាពយោគយល់បើកបរនៅក្នុងករណីមួយដែលយោគយល់និងអធិស្ឋានបាទហើយបើវិសាគ្រឿងស្រវឹងសូមកុំបើកបរតាមព្រមណានេះតាមការផ្ញើសារមួយជូនបងប្អូនយើងបាទហើយបងប្អូនយើងបើកមកទីតាំងនេះនេះអាកន្លែងដាក់កុលឈើនេះគឺជាកន្លែងសពបង្ថែមវិញមិញហ្នឹងទីតាំងកន្លែងហ្នឹងប្រិមិត្តណាឥឡូវគ្រួសារគាត់ក៏បានបាទយកទៅផ្ទះហើយតាមរយន្តសំយងដែលបងសមត្ថកិច្ចអធិការស្រុកត្បូងឃ្មុំបាទបញ្ជូនទៅផ្ទាល់តែម្ដងប្រិមិត្តយើងបាទហើយអរគុណដល់បងប្អូនប្រជាពលរដ្ឋដែលចូលថវិកាតិចក្តីចាំងក្តីក៏ដូចជាបងអធិការស្រុកត្បូងឃ្មុំតែម្ដងដែលលោកចូលបច្ច័យទៅតាមបាទការបន់សពរបស់សាច់ញាតិរបស់គាត់ហើយតាមបងប្អូនយើងតាមការឡាយបាទចូលប្រមាណទៀតបាទតានាំមកគឺខ្ញុំនាំមកដល់ទីតាំងកន្លែងកើតហេតុតែម្ដងក៏ដូចជាយកដល់បុណ្យសពតែម្ដងប្រិមិត្តនេះម៉ូតូគាត់ទេប្រិមិត្តនេះបាទនេះម៉ូតូថែនេះប្រិមិត្តបាទយើងឃើញទិដ្ឋភាពបែបនេះប្រិមិត្តណាបាទនេះដូននេះអានេះអត់មានភ្លើងទេបងណាអូប្រិមិត្តអូចាប់បាត់ហើយនេះប្រិមិត្តម៉ូតូក៏ចាស់ហាក់ភ្លើងទៀតដោយសារម៉ូតូនឹងហើយប្រិមិត្តបាទគាត់មិនចង់ជិះហ្នឹងទេគាត់ចង់ជិះ23អីដូចគេដែរក៏ប៉ុន្តែដោយសារស្ថានភាពគ្រួសាររព្រឹកខ្វះល្ងាចខ្វះព្រឹកគឺមានតែជិះហ្នឹងតែឥឡូវអាហ្នឹងនាំឲ្យគាត់បាត់បង់អាយុជីវិតបាត់ទៅហើយមិនបន្តវាទេពីមុនវានាំគាត់ទៅរកលុយចឹងដែរក៏ប៉ុន្តែថ្ងៃនេះវាអត់ភ្លើងជិះមកប៉ះខឿនប៉ះអីចឹងទៅបែកកំពូលអស់ទៅខ្ចីឪពុកក្មេងទេម៉ូតូពុកក្មេងទៀតបាទខ្ចីគេទេអញ្ចឹងក៏អត់មានទៀតអូប្រិមិត្តយើងម៉ូតូនេះខ្ចីឪពុកក្មេងទៀតហើយម៉ូតូហ្នឹងមិនមែនដួលឲ្យបែកបាក់អំពូលគឺអត់អំពូលតែម្ដងទេបងអំពូលអត់មានហ្មងអត់មានអំពូលទេប្រិមិត្តបាទអត់អំពូលទេម្ដងអត់តែអត់ហ្នឹងមានអត់ឯក្រហ្មងប្រិមិត្តបាទគឺក្រតែម្ដងបាទតល់ច្រើយប្រិមិត្តហ្នឹងបានន័យថាគាត់រោព្រឹកខ្វះល្ងាចខ្វះព្រឹកតែម្ដងបាទឃើញប្រិមិត្តនេះដល់ហើយ
អាសង្គ្រេកញ្ចាស់ហើយអត់មានពូលទៀតនេះអានេះមិនមែនឯងអានេះវាដួលបាយក៏ប៉ុន្តែក្នុងអត់មានពូលទេបាទពូលអត់តែម្ដងអញ្ចឹងគាត់ជីល្ងិនអញ្ចឹងហ៎បងហើយសំនឹងស្ថានភាពផ្លូវយើងល្ងិតផងហើយមើលកន្លែងនេះវាកាច់កង់កាច់កង់អញ្ចឹងវាប៉ះដួលអញ្ចឹងហើយប្រត់ហើយដួលទៅមិនមែនសង្ឃឹមថាអាចមានជីវិតណាវាបាត់បង់អញ្ចឹងព្រមមែនហើយកន្ថេនអាយុ20ឆ្នាំជាងទេបាទបងប្អូនក្រុមការងារផងក៏ប៉ុន្តែយើងធ្វើមកយើងអ្នកសាយើងគោរពបាទទៅតាមវិជ្ជាជីវៈរបស់យើងថាគាត់បងថេនេះគឺគាត់បាទ20ឆ្នាំជាងទេបាទហើយមានបន្សល់នៅទុកកូនភ្លោះពីរនៅផ្ទះទៀតបាទហើយមកមិញហ្នឹងបើតាមលទ្ធភាពគ្រួសារក៏គ្មានលុយជួលរថយន្តដឹកដែរនេះបងសមត្ថកិច្ចក៏ដូចជាប្រជាពលរដ្ឋលោកចូលលុយគ្នាដើម្បីឲ្យរថយន្តដឹកយកទៅធ្វើបន់តាមប្រពៃនេះហើយលទ្ធភាពជាក់ស្ដែងយ៉ាងណាសូមអំពាវនាវដល់សប្បុរសជនក៏ដូចជាលោកអភិបាលស្រុកត្បូងឃ្មុំបាទក៏ដូចជាលោកអភិបាលខេត្តត្បូងឃ្មុំតែម្ដងលោកអភិបាលគណៈអភិបាលខេត្តជាមចាំសម្ព័ន្ធលោកតែងតែមានការសម្ដោះប្រពៃណីដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តលោកតែម្ដងថ្ងៃមុននោះបុក5ស្លាប់4នោះគឺលោកបានចូលមកឈូសក៏ចូលជាថវិកាមួយចំនួនដល់ក្រុមគ្រួសារសពអត់មានលុយយ៉ាងណាបងណាអានេះក៏នេះប្រហែលជាអត់ជាងទៀតនេះបើយើងឃើញតាមជាក់ស្ដែងយើងលោកនីគាត់មើលស្បែកជើងបាទហើយយើងដឹងថាស្បែកជើងទៅបាត់ហើយឆ្នាំបាទជើងហ្នឹងបាទស្បែកជើងទៅបាត់ហើយស្បែកជើងហ្នឹងស្បែកជើងហ្នឹងបើដឹងដល់ថ្នាក់លើប្រហែលជាអាចមានសង្ឃឹមច្រើនបាទស្បែកជើងអាហ្នឹងស្បែកជើងដែលគាត់ពឹងស្បែកជើងហ្នឹងដើម្បីពាក់លីសាយអស់យកលុយចិញ្ចឹមគ្រួសារនិងកូនគាត់អាកូនគាត់ខ្លួននៅផ្ទះពីរទៀតប្រិមិត្តចំនួនគ្រួនៅឈុំណាខ្លា5ខ្លា5អញ្ចឹងហ៎បងបាទទៅពេលខ្លាបងហ៎បាទអរគុណបាទអង្គថេនេះគឺគាត់រស់នៅទៅពាំងខ្លាប្រិមិត្តតាមការបងប្អូនប្រជាប្រិយប្រជាមកថាគាត់នៅទៅពាំងខ្លានៅចិត្តនេះខ្លាទេបាទទៅពាំងខ្លាទៅពាំងស្័យចិត្តគ្នាប្រិមិត្តទៅពាំងនៅគ្នាបាទប៉ុន្តែអ្វីដែលសោកស្ដាយបំផុតនោះក្នុងគ្រួសារបំផុតនោះគឺគ្រួសារនៃសពនេះគឺគាត់ជាកម្មករលីសាញ់អស់បាទនឹងតាមការបញ្ជាក់ពីរបស់លោកតកែមកហើយលោកតកែមកមិញក៏ចូលមកដែរប្រិមិត្តបាទហើយប្រពន្ធគាត់លើកទេប្រាប់មកវល់យកទេឲ្យកទេមកដើម្បីខ្ចប់សពប្តីទៅផ្ទះវិញបាទហើយរៀបរាប់ប្តីអើយទៅផ្ទះយើងវិញបងប្អូនយើងមកលើសំឡេងបែបនេះសម្រាប់ក្រុមគ្រួសារយើងគឺក្តៅក្តួលប៉ុណ្ណាបាទគឺរន្ធត់ណាស់ក្តៅក្តួលណាស់សម្រាប់ក្រុមគ្រួសារដែលអត់ហើយស្រែកដង្ហោយ៉ាងហ្នឹងប្រិមិត្តទាំងយើងទាំងគេតែអ្វីជាជាក់ស្ដែងនេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នទាំងអស់តាមបណ្ដាផ្លូវមិនថាផ្លូវលំផ្លូវជាទេបងប្អូនយើងបើកបរដោយការយោគយល់និងអធិស្ឋានបាទកុំវ៉ាចែងក្នុងស្ថានភាពគ្រោះថ្នាក់បាទបើកបរក្នុងលបឿនមួយដែលយើងអាចគ្រប់គ្រងបានប្រិមិត្តណាបាទតែលើលបឿនហើយប្រាំងទូបីឡានទំនើបបាទម៉ូតូទំនើបអីយ៉ាងណាតើវាអើហើយគឺប្រថុយញុចគឺយើងមិនអាចគ្រប់គ្រងស្ថានភាពបានគឺវាអាចបណ្ដាលនៅឧបតវៈហេតុគ្រប់ស្ថានភាពគ្រប់ស្ថានភាពទាំងអស់អញ្ចឹងជាចុងក្រោយនេះសូមបងប្អូនយើងតាមទស្សនានេះបាទមេត្តាបើកបរដោយការប្រុងប្រយ័ត្នគោរពច្បាប់ចរាចរណ៍ផ្លូវគោកដើម្បីជៀសវាងនៅ